បាទឡាយលេនេះខ្ញុំមានសាច់កាយទេខ្ញុំអាចខមមិនសាក់សួរពីនេះពីនោះបានណាអាមាចង់សួរញោមដែរមានញោមណាគាត់បកកាយខាងឆ្នាំព្យាបាលរោគក្ពះអត់មកនិយាយប្រើឲ្យជាដាច់ហ្នឹងពួកនឹងលោកអ្នកបួសអញ្ចឹងវាអត់បាយល្ងាចតែឈឺក្ពះហ្នឹងងាយជាទេគ្រូអាត្មាមួយឈឺក្ពះឡើង10ឆ្នាំជាអត់ជាទេលោកទៅមើលដល់ទីពេទ្យធំធំពេទ្យនេះផងពេទ្យនោះផងឲ្យឆ្នាំរបស់លោកដាក់ឡើងពេញបន្ទប់ហើយគ្រាន់ចូលទៅដល់បន្ទប់នោះឡើងធំក្លិនឆ្នាំសាច់ឈាមរបស់លោកនោះធំឆ្នាំហ្មងបែរមកពីប្រើឆ្នាំនឹងច្រើនពេកទៅទៅយូរទៅមើលដៃក៏លែងជាទៅខ្ញុំដឹងឆ្នាំដែរមានគុំអាត្មាដឹងដែរណាតាមពិតទៅមានពាក្យមួយដែលប្រសាមពុទ្ធបងសំដែងពីអរោគ្យបរមាលាភាណាសម្រាប់ការរស់នៅបច្ចុប្បន្នបងសំដែងថាការមិនមានរោគគឺតាមផ្លូវកាយហ្នឹងចាត់ទុកថាជារបៀបដ៏ប្រសើរមួយព្រោះបើយើងគិតមើលទៅញោមមនុស្សសពថ្ងៃធ្វើការដើម្បីបន់ស័កអ្នកខ្លះណាគាត់មានលុយមានកាក់ក៏ពិតមែនប៉ុន្តែគាត់វាអត់ទាន់មានតំណែងលុយកាក់គាត់មានគាត់ធ្វើអាជីវកម្មគាត់លក់ដូរគាត់រកស៊ីនេះរកស៊ីនោះប៉ុន្តែគាត់អត់ព្រមលំមទេគាត់សុខចិត្តធ្វើការងារទុច្ចរិតខ្លះដើម្បីបានបុណ្យស័ក្តិសូត្រលុយកាក់គាត់ខ្វះដែរអត់ទេណាប៉ុន្តែធ្វើការងារដើម្បីបុណ្យស័ក្តិអាគេឈ្មោះហើយគេឈ្មោះនឹងនៅណាគេឈ្មោះគេហើយនឹងឈ្មោះបោបញ្ចូលគ្នាទៅខ្ចល់ហ្នឹងគេឈ្មោះមែនអត់គេមកវិបាកបល័យថាកត្តាកតិកតិប្រែថាផ្សាយទៅបើនៅថាគេថាសាវលោកធំលោកឯកឧត្តមលោកជំទាវលោកនេះលោកនោះបណ្ឌិតសាស្ត្រាចារ្យទៅវាកតិមកថាវាផ្សាយទៅអារឿងថាខ្លួនឯងគ្រាន់បើបើសួរថាបើសិនរោគវិភាគកតិគឺស្អីកតិគឺខ្យល់ហ្នឹងគេថាសាខ្យល់ហ្នឹងទៅបើតលងងគេថាសាបានស៊ីទេណាកាលណាលោកឃើញអ្នកមានថាលងងគេថាសាបានស៊ីហ្នឹងនិយាយថាយើងចេះរឿងបានមាត់បានកងទៅទៅលោកធំលោកចង្វាយលោកចិត្តល្អណាស់លោកអីហ្នឹងទៅអើម៉េចអញឲ្យតិចតួចអញ្ចឹងគឺព្រោះតែរឿងចោយគេតសាហ្នឹងងងគេតសាតិចតួចទៅបានទីយ៉ាងដែរតាមពិតទៅមនុស្សពួកខ្លះខ្ញុំគាត់មានទ្រព្យមានសម្បត្តិសម្រាប់ចាយវាទៅហើយប៉ុន្តែរស់នៅមិនសុខផ្លូវចិត្តដីសាអីដីសាថាគាត់ចង់បានកតិគេឈ្មោះមិញណាមានគេតសាទៅវាអោបអានឹងដេកដូចថាវារស់នៅដូចកក់ក្ដៅមនុស្សវាអញ្ចឹងបើដើរទៅណាហ៎លោកនេះលោកចវាយលោកនេះលោកនោះទៅវាថាវាមានអាអញនឹងដើរមកដូចថាវាមិនដឹងអាហ្នឹងធ្លាប់អត់អាទៅណាគេតសាអញ្ចឹងដូចថាវាសប្បាយសំបីតានៅក្មេងអាស្មារតីរៀនក្នុងឋានៈមួយមិត្តភ័ក្ដិបានគេតសាអូរៀនប្រកែដល់បានលេខមួយលេខអីចឹងស្រីស្រីសរសើរវិញនិយាយពីដើអឺសុវ័យចិត្តបណ្ដោយប្រុសប្រុសដូចគ្នាសរសើរមិនសុវ័យផែស្រីស្រីសរសើរស្រីស្រីសរសើរអូរៀនប៉ាកែបងបានលេខមួយគេមកសុំមើលសភើគេមកសុំមើលបន្ទុកគេឲ្យជួយធ្វើចំណោតគេយកចិត្តអីចឹងទៅឯងមិនដឹងជានៅណាទេណាអាសម្បត្តិនោះប៉ុន្តែវាចេះតែសុវ័យអោបអាការសុវ័យនឹងដេកដាល់ឈរអង្គុយទៅរស់នឹងសុវ័យចឹងមនុស្សវាត្រូវការអញ្ចឹងបើសិនបើមានធွာអីផ្សេងចូលទៅចំនួននឹងបានប្រហែលជាពួកមន្ត្រីដែលរកស៊ីទុច្ចរិតទាំងឡាយដើម្បីគេឈ្មោះណាគាត់ប្រហែលជាលាក់អនុចោលតែមើលគាត់តែលាក់អនុម្ដងចេញអញខ្ជិលហ៎ហត់ណា
ព្រោះតែរឿងអាខ្យល់ហ្នឹងសោះសម្រាប់តែកើតទុក្ខវេទនារស់នៅបើកភ្នែកនៅកញ្ចឹងកអញ្ចឹងនេះថាអ្នកមានហ្នឹងរស់សក់ប្រហែលអាត្មាអត់ទេហើយអាត្មាហ្នឹងឡើងទៅម៉ូតូដុំទៅដល់ណាក៏បានទៅដេកកដាវាលចោលមើលមុខហ្នឹងមានណាគេទៅរករឿងមកទៅលោមកុំទៅឈរមុខផ្ទះគេយូរទៅឈរមុខផ្ទះគេយូរហើយលោកគេសង្ស័យតែយើងទៅសង្កេតការយកអីយកអីហ្នឹងគេចូលចិត្តវាហេញវាសូវឯមុខផ្ទះគេបើថាមកត្រឹមតែមានចង្ហាន់ឆាន់ហើយទៅដើរទៅណាក៏បានម៉ូតូដុំឲ្យទៅលុយគេដុបកលឹងមកពេញកដាលយប់មិនតែឃើញថាអីបើតាអ្នកមានទ្រព្យហ្នឹងខ្ញុំគាត់មានតំណែងមានស័ក្តិនយោទីថាសុខសប្បាយចុះរួមស្រួលទេជួនកាលទៅនឹងដើរតាណាតណីនឹងឃើញបើកផ្លូវរៀបផ្លូវឲ្យគេត្រួតមើលនេះត្រួតមើលនោះសួរទៅគាត់រស់សុខអត់ក្នុងចិត្តរបស់គាត់អត់ទេញុំចុះទៅវាលើឡានហ្នឹងភ្នែកហ្នឹងឆ្លាតមើលតែគេបាញ់តែគេអីចឹងស្រួលទេញឹងមិនបាច់ចាំបាច់ទេអារឿងកិត្តិយសអីនោះទេគ្មានបានអីទេញុំកិត្តិយសនឹងខ្យល់ទេតាមបើទៅបើសិនបើគាត់ដកអាការប្រកាន់នោះចេញហើយយកអីមកចំនួនដកអាការចောင်းបានកិត្តិយសហ្នឹងសាប់ដាក់អីមកចំនួនបែបកម្មដ្ឋានបែបពធឲ្យណាផ្សេងគ្រឿងពិចារណាមកដូចថាស្អីផ្សេងណាជាទីសុបាយពូថោថាយើងលែងខ្វល់ខ្វាយពីរឿងការចង់បានកិត្តិយសនោះចំណាយអ្វីគ្រួយគ្រប់យ៉ាងដើម្បីការបង្រៀនការបញ្យលជនដតីការសាងសេចក្តីល្អឬការរៀនសូត្រការវឹកហាត់ផ្លូវចិត្តការសន្តានាការជជែកពីចំណេះដឹងអញ្ចឹងដូចថាវាសុបាយយ៉ាងដែរអញ្ចឹងស្គាល់គេស្គាល់ឯងទម្លាក់ចោលកិត្តិយសនោះអាត្មាអញឈប់ចង់បានរឿងកិត្តិយសគេឈ្មោះអីដោអធរនោះមើលឥឡូវមករស់នៅដោយការស្គាល់គ្នាច្រើនទៅណាក៏ស្គាល់គេទៅណាក៏ស្គាល់គេមានគេស្គាល់ទីបងទីប្អូននោះទៅសុបាយទៅណាក៏ស្គាល់ទៅណាក៏ស្គាល់សុបាយមែនអត់ចុះបើដើរទៅតែឯងតែឯងសុបាយអត់អត់ទេមានលុយចាយសុបាយសុបាយតែឯងសុបាយទេចាញ់ឲ្យយើងមានគ្នាច្រើននេះខ្ញុំអាត្មារស់នៅសុបាយតាអញ្ចឹងបានមានអញ្ចឹងបានកណ្ណាខ្ជិលមែនទេខ្ញុំខ្ជិលមកផ្សេងឯងខ្ញុំខ្ជិលរឿងផ្សេងឯងហូបបាយច្រើនពេកងុយដេកទៅខ្ជិលទៅមិនតាក់តងដូចអាត្មានិយាយទេមកបងខ្ញុំចង់រកចង់បច្ចេកមួយគេទៅបច្ចេកឈ្នះខ្ជិលបើទៅខ្ជិលឈ្នះគេទេខ្ជិលធុញគុនមិននិមន្តឡាយជាមួយលោកបងអូអាត្មានៅឆ្ងាយវិញខ្ញុំមកពីធ្វើប៉ាសពតឲ្យអត់បានសម្រាប់ហងមួម៉ៅហែវឆានបាយតិចពេកអស់កន្លែងត្រូវជិះកង់3ទៅសពើមាសឲ្យតពីសពើមាសទៅកន្លែងលោកទៀតខ្ជិលចាំមើលស្អែកបើនៅគៀកទៅចេះតឡាយទៅតែនៅឆ្ងាយពេកពិបាកដែរអាត្មាឆ្ងាយបើកន្លែងរបងមុនលឿនលោកសពើមាសលោកអាចថាដើរដល់កន្លែងនោះជីកង់3ជីអីទៅឆាប់ដល់ប៉ុន្តែលោកថាភិកច្រើនលោកដើរហើយអាត្មាឡើង2ត3តមកទៅឡាយម៉ោង7ម៉ោង8បានចប់ម៉ោង9យប់មកដល់វត្តវិញមិនសោចអីខ្ញុំមិនថានិយាយមែនខ្ញុំមានមិនខ្ជិលនឹងនឿយណាយអីកត់ទៅយកគេឈ្មោះទេមកពីបច្ចេកគេឈ្នះនោះឯងតែមើលនោះបានទីខ្ជិលនោះហើយហើយទៅតាមប៉ុតទៅខ្ញុំអារឿងការសរសើរវាជាសម្លេងខ្យល់របស់ជនដតីហើយយើងមានសេចក្តីត្រេកអរដោយក្តីល្ងង់របស់យើងវាជាតែសុបាយចិត្តអញ្ចឹងទៅវាគេហៅថាបែបកក់ក្តៅបែបកក់ក្តៅផ្លូវចិត្តមួយដែរឡែកអានោះចាត់ទុកថាជាវិហារធម៌ចិត្តវាជាចិត្តអត់ទៅបានអាហ្នឹងវាចិត្តថានោះវាមិនដឹងទៅណាមួយថ្ងៃមួយថ្ងៃធ្វើអីដើម្បីថានោះធ្វើដើម្បីថានោះដូចថាដល់កន្លែងនោះសុបាយមកវារបៀបដូចយើងចុះចិត្តដេកលើពុកអញ្ចឹងដេកកទេលក៏មិនសុខដេកខ្នើយក៏មិនសុខដេកតាណាក៏មិនសុខត
តัวទៅបានទៅឡើងកន្លែងខ្លួនឯងនឹងបិទទ្វារបិទបង្អួចកុំឲ្យមានរំខានបើកចង្ហាលដេកលើពុកនោះបានសុខគ្មានអីសុខជាងរឿងដេកលើពុកទេអានោះវិញចឹងចិត្តវាដកទៅរឿងអាចង់ដេកលើពុកនោះយ៉ាងណាអាមនុស្សដែលរស់នៅដោយការចង់បានគេឈ្មោះនោះវាតែគេទៅសើម្ដងម្ដងទៅវាមិនដឹងមិនវិញទៅក្នុងខ្លួនវិញមិនបាទដោយថាវារបៀបដូចឆ្អែតឆ្អែតវាដូចឆ្អែតឆ្អែតហើយដូចមិនចង់បានអីវាទៅសើហើយដូចឆ្អែតឆ្អែតដូចពេញលេងហើយដូចជាតិចតិចលហើយលហើយមិនដឹងហ៎សើតាមគាត់នោះអានោះឯងបានជាមនុស្សវាចង់បានខ្ញុំគាត់មានទ្រព្យណាដូចមន្ត្រីខ្លះមានទ្រព្យច្រើនណាស់ថ្ងៃមុនលើសម្ដេចបកស្រាយថាអ្នកមានលុយលើសពី100លានដុល្លារនោះស្រុកខ្មែរយើងមិនតិចទេអ្នកមានលុយ1លានដុល្លារណាក៏ច្រើនអ្នកដែរឥឡូវយើងចូលរួមចំណាយលុយនឹងជួយជាតិផងគាត់1លានដុល្លារណាខ្ញុំ1លានដុល្លារស្អាយបានជាតិទៀតបានស្គាល់10,000ដុល្លារនឹង1000នៅ100ស្គាល់ស្មើស្គាល់100ដុល្លារចុះបាត់ដល់1លានដុល្លារ100លានហើយនឹងខំប្រឹងទៅទុច្ចរិតមិនឈប់មិនឈរហើយសួរថាគាត់ស៊ីមិនគ្រប់គ្រាន់ដេកមិនគ្រប់គ្រាន់ចឹងអត់ទេសុខភាពរបស់គាត់អត់មានពេទ្យមើលទៅអត់ទេប៉ុន្តែគាត់វាត្រូវការអភិរិទ្ធធនចិត្តវាត្រេកត្រអាលទៅដេកអាកន្លែងអាគេទៅសើដល់ពេលយើងខំអើយខំខំធ្វើបាបគេធ្វើបាបឯងរស់នៅភ្នែកក៏ចង្កភ័យខ្លាចតែធ្លាក់ខ្លាចតែគេរករឿងគេដល់ដំណាយហើយសួរថាដើម្បីអីតែជីវិតផ្ទេទៅដើម្បីអានោះដើម្បីអាខ្យល់អាគេទៅសើដើរទៅណាទៅវាកាងស្លាប់ដូចអ្នកចាក់សាក់ចឹងអ្នកចាក់សាក់គេអាងសាច់ដុំគេមានសាក់ដើមតែបែអាវដើមតែបែអាវទេពួកអ្នកចាក់សាក់ពួករឿងសាក់ដើរទៅវិញចឹងដូចវាសុវ័យអញ្ចឹងកាលណាធ្លាប់បង្អាប់លោកងងដបងនោះលោកទៅរៀនថៃមួយគ្នាពេលស្រង់ទឹកលោកចាក់សាក់ឥន្ទ្រីកថាស្លាប់ដូចថាលោកដូចមានអារម្មណ៍អឺហើយកាលណាចេះអាប់លោកថៃលោកអាណែលោកចាស់សាក់ឥន្ទ្រីហ្នឹងកាលយើងនៅក្មេងណាកាលយើងនៅក្មេងកម្លាំងមានមានអ្នកវាមានទៅឥន្ទ្រីបើកស្លាប់ចឹងឯងកថាស្លាប់ចឹងសំដីរឹកចាំឥន្ទ្រីដល់ពេលទៅចាស់ទៅអត់មានកម្លាំងទៅវាទៅជាបជាវវាទៅជាលោកក៏សោចដែរលោកថាអើវាចឹងមែនតែតែចាស់បន្តិចទៅបជាវហើយអញមានអីត្រូវអួតទៀតពួកអ្នករស់នៅដោយអំណាចការតសាររបស់គេរបៀបដូចអ្នកមានសាក់មានយន់នៅជាមួយដើរចឹងវាសុបាយចឹងវាអាងចឹងហើយសួរថាបានអីវិញក៏មិនឃើញបានអីចឹងឯងសូមគូនចាស់បញ្យលអ្នកអង្គ8បងអូខ្ជិលណាញោមមិននិយាយលេងខ្ជិលបញ្យលអង្គ8ណាជិះក្បាលចាំពេលក្រោយអាត្មាកំពុងនិយាយពីអ្នករស់នៅដែលវាដកទៅក្នុងរឿងការសាសនាថាថាធ្វើដើម្បីកតញ្ញូលុយមានប្រាក់មានដីស្រែចំការបាយទឹកនំចំណីមានប្រសពគ្រប់សុខភាពមានលើសគេលើឯងហូរវាទៅទៀតបានមិនសក់ទេដេកទៅមិនស្ងប់ទេជីវិតរស់នៅធ្វើអីគ្រប់យ៉ាងហ្នឹងគឺផ្ទេទៅឈោមទៅដើម្បីតែរឿងចង់បានការសរសើរពីគេចង់បានមានគេមានឈ្មោះហ្នឹងសួរទៅស្អីក្នុងគេអត់មានទេពេលគេទៅសារទៅទេបានតែចិត្តរបស់យើងដែលគិតថាខ្លួនឯងគ្រាន់ដូចគេថាហ្នឹងវាត្រឹមតែជាការសម្គាល់អញ្ចឹងដេកឱបអាហ្នឹងមួយថ្ងៃហ្នឹងជាយាមឱបហ្នឹងអានគេហៅថាអ្នករស់នៅដើម្បីកិត្តិយសអ្នកខ្លះទៀតខ្ញុំមិនមែនរស់នៅដើម្បីកិត្តិយសទេប៉ុន្តែគាត់រស់ដើម្បីភាពលំរបស់គាត់លុយកាក់បាយទឹកនំចំណីមកលំមចាយមកលំមប្រពន្ធគាត់លំមកូនគាត់នឹងមានហើយមិនអត់ទេសាច់ញាតិរបស់គាត់នឹងមានហើយ
ប៉ុន្តែអាភាពលមោកហ្នឹងកាលណាបើវាកើតហើយវាអត់ចេះវាអត់ចេះប្រាប់ថាអឺអញគ្រប់ហើយអញដល់កម្រិត100អង្សាសេហើយបានហើយអត់ទេអាពួកហ្នឹងកាលណាយើងសំច្រើនវារត់តែច្រើនណាធនអាថ្មឧបមាដូចភ្លើងអញ្ចឹងដូចដូចយើងដុតភ្លើងអញ្ចឹងភ្លើងវាមិនដែលចេះគ្រប់គ្រាន់ដោយអស់ទេវាមិនដែលថាដាក់អស់ប៉ុណ្ណឹងបានហើយជប់ត្រូវការអស់អត់ទេតែកាលណាយើងបោកអស់ច្រើនភ្លើងចេះរត់តែធំតែណាដាក់អស់ថែមទៀតវារត់តែឆេះធំទៀតវាមិនដែលបដិសេធថាបានហើយអញឆ្អែតដោយអស់ហើយឈប់ទៅមិនដែលទេអារឿងភាពលមោកតណ្ហាផ្លូវចិត្តនេះណាកាលណាយើងស្វាស្វែងរកទ្រព្យដើម្បីបំពេញវាមកលើសហើយឡូវដល់ធ្វើទៅចិត្តហើយដាក់ចូលទៅវាចេះឆ្អែតទេនេះថាឆ្អែតទេដំបងដៃមន្ត្រីបន្ទាប់មកឡើងឡើងប្រធានប្រធានមកដល់មន្ត្រីទី1ទី2ទី3ដល់តែមែនតើនាយករដ្ឋមន្ត្រីគាត់ឈប់ដែរនាយករដ្ឋមន្ត្រីព្រមចង់បានស្ដេចបានជាស្ដេចមួយហើយចង់បានស្ដេចលើប្រទេសគេដទៃទៀតមិនត្រឹមប៉ុណ្ណឹងបើសិនបើអាចទៅដើមឋានប្រចាំព្រះអាទិត្យបានទៅដើមទៀតដោយស្ដេចសម័យដើមព្រះជាព្រះបាទមន្ធាតុមន្ធាតុនឹងជាកំណើតមន្ធាតុនឹងជាព្រះជាសម័យមុនព្រះសម្ពុទ្ធជាកំណើតព្រះពុទ្ធអង្គយើងបងធ្លាប់កើតជាព្រះជាបណ្ឌិតព្រះបាទមន្ធាតុមន្ធាតុនឹងទ្រព្យសម្បត្តិរបស់គាត់ហូរហៀរផែនដីគាត់ជាស្ដេចធំលើផែនដីទាំងមូលគឺថាជាម្ចាស់អំណាចលើផែនដីហ្មងរបៀបដូចសហរដ្ឋអាមេរិកមហាអំណាចប៉ុន្តែខ្លាំងជាងនោះអញ្ចឹងដល់ពេលគាត់នឹងបានលើដំណឹងថាឋានតើបតឹងកន្លែងទេវតានោះឯនោះមានសម្បត្តិច្រើនទៀតគាត់នឹងមិនស្ងប់មិនចិត្តក៏ទៅឋានតើបតឹងនោះដោយអំណាចរិទ្ធរបស់ខ្លួនជាលោកីនោះទៅសុំសោយរាជសោយសម្បត្តិនៅឋានតើបតឹងដល់ពេលប្អូននោះក៏អនុគ្រោះទៅឲ្យសោយពកដាមិនព្រមយកទៅងោះយកទៅងោះមិនព្រមយកប្រភពឋានប្អូននោះដល់ពេលអំណាចចិត្តបាបនោះវាកើតខ្លាំងពេកទៅកុសលដែលជាតួសង្ខារវាឲ្យផលអត់បានបាបវាចូលទៅធ្លាក់ម្ដងមកក្រោមអត់សមដូចចិត្តដល់ពេលមកដល់ផែនដីបាននិយាយប្រាប់គេដល់ពេលមកស្លាប់ផែនដីណាបាននិយាយប្រាប់អ្នកស្រុកប្រាប់ព្រះរាជាផ្សេងផ្សេងប្រាប់មន្ត្រីប្រាប់អីរបស់ខ្លួនថាតណ្ហានេះវាអត់មានរណ្ដៅអត់មានប្រអប់អត់មានបន្ទុកសម្រាប់ដាក់ទេវាអត់មានទីចំណុះទេអារឿងការចង់បាននោះតែកណាយយើងប្រមូលនៅវត្ថុកាមចូលមកទៅតាមវាទៅអវត្ថុកាមនឹងឯងវាចាប់ទុកទៅជាជាប់ភ្លើងដើម្បីឲ្យតណ្ហាទៅតកើតខាងទៀតវាអត់ចាប់បានហើយអានោះវាអញ្ចឹងអ្នកខ្លះរស់នៅទៅតាមភាពលំបាកលុយកាក់គាត់មានកតញ្ញូគេឈ្មោះមានហើយភាពចេះដឹងក៏មានស្អីបានចង់បានអីក៏បានប៉ុណ្្នឹងហើយអត់គ្រប់គ្រាន់ទេរស់នៅតែដើម្បីភាពលំបាកគេក្តៅទឹកពេញដីមិនដឹងជាស្អីបងគាត់ណ៎ណាគេឆាតមកញញៃទៅណាមើលសិនវាអត់ចាប់បានហើយនឹងរស់នៅដើម្បីភាពលំបាកយ៉ាងហ្នឹងអេអោយទៅដល់ពេល live វីដេអូហ្នឹងគឺឆាតហ្នឹងហ្មងទិលរបស់គាត់ហ្មងប្លុកចោលខ្លះតែមើលគួយមួយថ្ងៃមិនឃើញឆាតអីតែទៅពេល live ហ្នឹងហ្នឹងតែមកពើហ្នឹងបញ្ញវន្តមានញោមម្នាក់ហ្នឹងចឹងរៃបាត់ផ្សារដល់ខ្ញុំគាត់មកកើត Facebook 2-3តម្រូវថាចូលមករំខានយើងចឹងគាត់ចាំមើលទៅពេលយើង live វីដេអូគាត់តេហ្មងហើយគាត់មាននិយាយអីទេគាត់តេមកទៅយើងបាត់ចោលទៅតេមកទៀត3ដងទៅបានគាត់ឈប់ទៅអានឹងធម្មជាតិរបស់គាត់ណាព្រោះថាយើងនិយាយសិក្សាអីពយល់គាត់ហ្នឹងគាត់ស្ដាប់ទេបើគាត់ចូលខមមិនអីយ៉ាងទៅគាត់ទៅសួរឯណានៃប៉ាត់ណាប៉ាត់ណីយ៉ាងទៅប្លុកមួយទៅទិញស៊ីមថ្មីទៅបើកើតមួយទៀតមក
អាយើងមិនដឹងចេះទទួលគាត់ទៅនឹងថាអ្នកចង់ស្ដាប់ធម៌ចង់សួរនាំអីទៅក៏អេតមកទៀតមកហើយតែចង់អីនឹងស្អីទៅថាវាមានមនុស្សចឹងដែរបានគេគាត់ចង់បានអីមានពួកខ្លះចូលមកតរំខានកិច្ចការនេះកិច្ចការសំដែងធម៌កិច្ចការងារប្រទេសជាតិកិច្ចការនៃគេពយល់ពីកម្រិតទស្សនៈចូលតែបន្លប់គេអាពួកចូលបន្លប់គេនេះវាមានខ្មែរភ្លើនឹងផងវាមានយួននឹងផងយួនដែលមកចង់ឲ្យខ្មែរចេះដឹងក៏ចូលបន្លប់ដែរមានអីចេះនិយាយខ្មែរដែរចេះសេះសរខ្មែរបង្កើត Facebook 2 3ហ្នឹងទៅដាក់រូបព្រះដាក់រូបលោកដាក់រូបអ្នកស្នេហាជាតិទៅចូលខមមិនទៅពេះហ្នឹងទៅវិញវាន់ពេញណាពេញណីហ្នឹងទៅហ្នឹងក៏មានហ្នឹងទៅអាត្មាចង់និយាយថាអ្នកខ្លះក៏រស់នៅដើម្បីភាពរមុករបស់គាត់មិនដឹងជាបាត់អីខ្ញុំអត់ភាពរមុកតណ្ហាមិនដឹងនៅណាបើសិនបើមានវិហារធម៌ផ្សេងមានន័យថាមានទីសំណាក់នៃចិត្តផ្សេងដាក់ជំនួសចូលទៅប្រហែលជាល្អតែមើលពូថោថាញោមមានស៊ីមានចប់គ្រប់គ្រាន់ហើយអឺអាត្មាមិនចង់រមុកអីចង់បានអីទៀតទេដើម្បីឲ្យចិត្តនឹងវាសុបាយនឹងមានទីជ្រុកនៃចិត្តជាប្រចាំថ្ងៃរបស់អាត្មាគឺស្វែងរកការចេះនឹងទៅសន្តានាជាមួយអង្គនេះទៅសន្តានាជាមួយលោកនោះទៅសួរទៅនាំទៅសិក្សាពីនេះពីនោះបង្កើតក្រុមវិភាគសាអញ្ចឹងវាដូចថារស់នៅទៅពីមួយថ្ងៃមួយថ្ងៃនេះបដោតទៅតែរឿងបដោតទៅរឿងការចង់ចេះចង់ដឹងវាចំនួនអាការចង់បានអញ្ចឹងហើយតែចិត្តរបស់យើងដកទៅក្នុងរឿងនោះហើយវាលែងចង់បានហើយវាជក់មួយយ៉ាងមួយយ៉ាងអញ្ចឹងដូចអ្នកមានវិបត្តិឬស្នេហាអញ្ចឹងតើកាលណាចិត្តឆ្លាញ់ទៅក្នុងដករឿងឆ្លាញ់ទៅវាជក់ទៅក្នុងរឿងនោះមកជក់បត់ចោលអញ្ចឹងទៅណាវាចំនួនអារឿងផ្សេងផ្សេងអស់ទៅអានឹងវាអញ្ចឹងខ្ញុំវាមិនគ្រប់គ្រាន់ទេជំរាបសួរបងបងអីមិនបានបងខ្ញុំដាក់ឈ្មោះអូនទៀវទៀតអេតមកទទួលខ្ញុំអូនទៀវមកកំពុងនិយាយនិយាយពីអ្នកដែលរស់នៅដែលគាត់វាមិនឆ្អែតដោយភាពរមោបណាខ្ញុំតាមពិតទៅលុយកាក់របស់គាត់នឹងមានហើយប៉ុន្តែគាត់រស់នៅដើម្បីភាពរមោអ្នកដែលរស់នៅដើម្បីគេឈ្មោះអ្នកខ្លះរស់នៅដើម្បីបរិវារមានគេមកកាងក្រោមអំណាចរបស់ខ្លួនឯងច្រើនណាស់បែចង់ប្រើគេចង់ឲ្យគេនឹងយកតែខ្លួនឯងមេឯងកូនចៅអញ្ចឹងណាអញ្ចឹងទេបើតាមពិតទៅប្រសាមពុទ្ធអង្គនិយាយទេព្រះអង្គនិយាយថាអរុខ្យៈបរមាលាភៈក្នុងជីវិតរបស់មនុស្សប្រសិនបើជីវិតកើតមកហើយមិនមានរោគគៀណាមានតែរោគសាមញ្ញធម្មតាឈឺជុះឈឺនោមហេវវិលមុខឈឺក្បាលរោគតិចប្របីកប៉ុកណាអ្នកដួលរស់នៅសុខភាពរឹងពឹងមាំមួនចាត់ទុកថាលៀបហើយចាត់ទុកថាជាលៀបប្រសើរដំបូងហើយអញ្ចឹងព្រោះកាលណាមនុស្សមានសុខភាពល្អមាំមួនអ្វីៗក៏ទៅតាមផងដែរការសិក្សារៀនសូត្រទំនាក់ទំនងក្នុងសង្គមកិច្ចការរកស៊ីការបដិបត្តិធម៌ដើម្បីការត្រាស់ដឹងវាតើទៅរឿងសុខភាពទាំងអស់ខ្ញុំផ្ទុយមកវិញបើសិនជាឈឺអីមួយហើយណាឈឺបែបរ៉ាំរ៉ៃឬអីលេងកើតគឺចប់ពិភពលោកនេះអស់សារៈខ្លឹមសារមិនដឹងត្រូវព្យាយាមធ្វើអីទេចង់ជួយទៀតក៏មិនបាននឹងជួយតាមណាបើដេកតែកាទេឬទៅចង់សិក្សារៀនសូត្រស្វែងយល់ក៏មិនកើតទៅស្វែងរកទ្រព្យក៏មិនកើតទៅទំនាក់ទំនងបែបស្នេហាក៏មានណាត្រូវការណាដេកកាទេទៅស្នេហាមួយណាណាគេទៅវល់មានទេយើងដេកកាទេដេកអោបទៅពុះហ្នឹងទៅស្វាត់ហ្នឹងទៅធ្វើអីមិនកើតទៅទំនាក់ទំនងជាមួយស្រីប្រុសណាមានណាខ្លាំងដែរវាអញ្ចឹងចង់ទៅស្វាស្វែងរកមុខរកមាត់គេទៅយល់គេឈ្មោះតំណែងសញ្ញាបត្រអីណាគេក៏វាអត់ចង់ទៅមានលុយមានកាសហើយចង់ដើរលេងកំសាន្តដើម្បីសុបាយស្រស់ថ្លាស៊ីរបស់ឆ្ងាញ់ពុំកើតនឹងថាដាក់រោគមួយចូលបកហើយណាពិភពលោកនេះគឺអាសាបោះដូចថាវាអត់ខ្លំសាន្តអញ
យ៉ាងបានជាប្រពន្ធព្រះអង្គនិយាយងាយថាតែជីវិតកើតមកប៉ះសិនបើកម្លាំងកាយមមមុនសុខភាពល្អចាត់ទុកថាលៀបហើយតើកាយរបស់អ្នកមមហើយស្អីក៏អ្នកអាចធ្វើបានដែររៀនស្វែងរកទ្រព្យធ្វើបុណ្យកុសលសិក្សារៀនសូត្រអប់រំសន្តានចិត្តឲ្យខ្លួនខ្លាយជាមនុស្សមានគុណធម៌ខ្ញុំគិតមួយបានរូបយ៉ាងចង់ជួយជាតិជួយសង្គមធ្វើការលះបង់បានតែងប់ប៉ុន្តែដេកអោបទៅកាពះអញ្ចឹងនឹងទៅធ្វើស្អីដូចកាលណានឹងទៅធ្វើស្អីទៅដើរដើរបានមកខ្យល់មកខ្យល់បើបានទៅសរកម្លាំងកាយគ្រាន់និយាយធ្វើបុយលយងគ្រាន់បើខ្លះទៅទៅជឿកាពះទៀតដេកអោបទៅប្រដៅអញ្ចឹងញោមអ្នកមានសុខភាពល្អខ្ញុំត្រូវថែខ្លួនថែទៅកុំចៃកំរិះរបស់ឆ្ងាញ់របស់អីត្រូវហូបហូបជឿល្មមមកទៅពេទ្យខ្ញុំគិតខ្លីកំរិះពេកក៏លោទៅធ្លាក់ខ្លួនឈឺចាប់ហើយសម្បត្តិរបស់ញោមជួយអីបានទេជួយអីបានទេដោយតារាចម្រៀងម្នាក់នោះតារាហូលីវូដគាត់លុយគាត់ច្រើនណាស្អីគាត់ប៉ណ្ណសាការរោគមួយនឹងរោគស្អីរោគរោគអត់ឃ្លានបាយគេទៅសេកខ្សែណារោគអត់ឃ្លានបាយស្អីក៏មិនឆ្ងាញ់ទេគាត់អត់ចង់ស៊ីមកគាត់ស្គមនឹងស្វិតបាបកម្មនឹងស្វិតជៀវនឹងស្វិតស្វិតមែនតើនឹងសល់តែឆ្អឹងឲ្យតារាលុយនឹងយកតាណាបងការរោគអត់ឃ្លានបាយគេទៅមិនបែរណាទៅជាបាបរោគអត់ឃ្លានបាយវាអញ្ចឹងជីវិតទៅតែកាលណាអត់សុខភាពហើយចប់ហើយចាត់ទុកថាចប់ហើយមិនដឹងត្រូវធ្វើអីទេគិតគិតទៅពាក្យរបស់ប្រសាសដាពាក្យរបស់ពុទ្ធអស់ចាមែនយើងគិតថាបាននេះជារឿងលៀបរបស់ប្រសាបានលៀបរបស់ប្រសាខ្ញុំបានម៉ូតូបានឡានជាលៀបរបស់ប្រសាបានខ្សែកពេជ្រការមួយប្តីប្តីទិញឲ្យបានលៀបរបស់ប្រសាមានព្រោះនៅមួយប្តីអ្នកមានជាលៀបរបស់ប្រសាបានប្តីអ្នកចេះដឹងជាលៀបរបស់ប្រសាបានប្តីនៅបរទេសយ៉ាងទៅជាលៀបរបស់ប្រសាយ៉ាងគិតណាដល់ពេលប្រសាពុទ្ធថាអត់ទេបងថាការរស់នៅសុខភាពមាំមួនជាលៀបប្រសាដំបូងហើយអស់យ៉ាងហ្នឹងពូស្អីស្អីគ្រប់យ៉ាងណាអាចនឹងបាត់បង់ទៅប្រសិនបើអ្នកសុខភាពមិនល្អយ៉ាងបានថាថែទាំសុខភាពអាត្មានិយាយនិយាយទៅអញ្ចឹងប៉ុន្តែខ្លួនឯងមិនស្ូវថែដែរហ្នឹងមិននឹងទៅថែវិញសាច់ឈាមទៅប៉ុណ្្នឹងហើយបាយទឹកប៉ុណ្ណាក៏ប៉ុណ្្នឹង10 20ឆ្នាំទៅប៉ុណ្្នឹងវាមានអីលើសហ្នឹងខ្ញុំគាត់ថារៀងជាកាពះដែរអាត្មាមិនស្ូវបានឡាយនិយាយធေါ်បុយលញោមបានយូរការនៅព្រៃវែងមុនស្ូវអីឡាយម្ដង2ម៉ោងឯងក៏ឡាយពេលព្រឹកទៅបាយហើយទៀតអីតែពេលយើងមកឡាយពេលយប់អញ្ចឹងវាញោមដឹងស្រេចហើយនេះអត់បាយយប់ញោមសាអត់បាយថាអត់បាយតែមកទឹកបានហើយហើយលុបមួយថ្ងៃដំបូងវានៅសារជាតិបាយថ្ងៃមុនស្ូវអីអត់បាយមកទឹកហើយញោមនិយាយពេលយប់ខ្ញុំអត់បាយមកទឹកខ្ញុំនិយាយពេលយប់ផឹកទៅទឹកបានហើយតែបើគេណានិយាយទៅវាលោកដល់ពោះក្រោមនេះផតប៉ោងផតប៉ោងវាធ្វើជឿពោះរាល់ថ្ងៃជំងឺពេញខ្លួនហើយសុទ្ធតែជំងឺមានអ្នកមានជំងឺអ្នកមានគាត់ចង់និយាយថាជំងឺនេះត្រូវចំណាយលុយច្រើនហ្នឹងហើយជំងឺអ្នកក្រឈឺក្បាលវល់មុខអីតិចតួចជំងឺអ្នកមានមានន័យថាឈឺម្ដងពេទ្យស្រុកខ្មែរជាទេដល់ពេទ្យថៃហ្នឹងឆ្លងប្រទេសពេទ្យបារាំងពេទ្យអីហ្នឹងទៅពេទ្យយួនអសោះអានខមមិនផងរបស់អានដែរញោមតែអាត្មាមិនចង់ឆ្លើយសំណួរអីទេខ្ជិលតែឡាយនិយាយលេងតើប៉ុន្តែតែនិយាយលេងណាវាអត់ប្រយោជន៍ខ្លឹមសារដោយពាក្យមេនោះនិយាយមិនប្រយោជន៍ខ្លះទេញោមអេលីសរ៉េមីអាត្មាថាត្រូវចំណុចសោយណាតែបើទៅបែបប្រជែងហ្គេមឈ្នះហើយតាមមើលមិនខ្ជិលមិនចង់បានមុខមាត់អីទេតាមមើលចែងគេមឆ្នះតាមកម្មអេអាណាបើបច្ចេកបានបច្ចេកហើយចែងយកនឹងណៃយុរដ្ឋមន្ត្រីមកមែនទេចែងដ
ដាច់បើយើងគ្រាន់ចង់ជួយគេណាបើយើងមានបំណងល្អចង់ជួយគេហើយវាត្រូវការអាតំណែងត្រូវការភាពជាអ្នកមានត្រូវការភាពជាអ្នកមានអំណាចក្នុងការចាត់ចែងពិតទេគួរតែបានតែនឹងដាច់ខឹងទៅឡាអេកណាមានបំណងអីទៅផ្ដួលគាត់ឯណាកណានៅធ្វើស្អីចេះតែមានចាក់ចុចនេះគាត់ថាប្រសិនបើបានភាពបែបនោះយើងមានបំណងល្អក៏គួរតែបានដែរមិនខុសទេយកបង្វែរវាបង្វែរវាយកមកជួយមនុស្សគាត់ថាចៅមួយវាមានអាវុធខ្លាំងខ្លាមួយក្នុងដៃវាយកទៅប្លន់អ្នកស្រុកប៉ុន្តែពេលយើងចង់ការពារអ្នកស្រុកវាគួរតែបានអាវុធយ៉ាងដែរមែនទេមានតែខុសទៅអីបើចេតនាយើងល្អទេមកវាបច្ចេកបាទនោះខ្ជិលបច្ចេកបាទនឹងបច្ចេកមានតែបាយឆាន់ព្រោះកណាសុំសួរលោកចាស់ថាតើការសំដែងព្រះធម៌របស់កុហកមានគ្រូអក្យបណ្ឌិតជាដើមលោកតាបុត្រសុវងណាបងបុត្រសុវងរបស់កុហកមិនជាដើមមិនអាចពុះជាងប្រសងមែនឬទេលោកចាស់ព្រោះមានអ្នកតេដៀលសូមចាប់បុស្រាយផងអាត្មានិយាយចេះញោមទៅតាមបែបវិន័យផងតាមភាពសមគួរផងណាពេលដែលញោមសួរអាត្មាហ្នឹងកុំឲ្យមានគ្រូមកជាមួយថាគ្រូអញថាមិនគឺអញ្ចឹងឥឡូវអាត្មានិយាយហេតុផលស្ដាប់ប្រសិនបើលោកនឹងលោកអត់តាន់ជ័យខ្វល់ញោមនិយាយលោកនឹងលោកតាមវិន័យប្រសិនបើលោកពីអង្គនេះលោកគួរវិបែអាត្មាអញ្ចឹងលោកអត់ចូលកាមេរ៉ាពាក់អង្គសាក់លោកបោះមុនលោកបោះមុនអាត្មាបោះក្រោយអញ្ចឹងរាល់ការអង្គុយកុំបាច់និយាយដល់ការសម្ដែងធាត់ណាខ្ញុំរាល់ការអង្គុយធម្មតាណាក៏បីឲ្យលោកអង្គុយខ្ពស់ជាងបើទីហ្នឹងមិនខ្ពស់មិនខ្ពស់មិនទាបទេគឺទីស្មើគ្នាឲ្យលោកអង្គុយខាងលើអង្គុយខាងក្បាលខ្ញុំយល់ទេអង្គុយមួយជួរឲ្យលោកអង្គុយខាងក្បាលខាងស្ដាំអង្គុយខាងក្បាលឆ្វេងក្តោចស្ដាំក្តោចឲ្យតែកន្លែងណាគេចិត្តទុកតែក្បាលជួរណាប្រសិនបើកន្លែងហ្នឹងពូឲ្យលោកអង្គុយខ្ពស់យើងអង្គុយទៀតបើសិនបើកន្លែងនោះស្មើគ្នាអត់មានកន្លែងខ្ពស់ទៀតទេបបាឲ្យលោកអង្គុយខាងក្បាលជួរនឹងលោកនឹងលោកដែលមិនតាក់ទងរឿងសម្ដែងធัวផងតែប្រសិនបើសម្ដែងធัวប្រសិនបើសម្ដែងធัวណាអងណាមួយសម្ដែងធัวណាអងផ្សេងត្រូវអង្គុយទៀតអាចអង្គុយទៀតជាងបានទាំងអស់ខ្ញុំលោកលោកដូចគ្នាហ្នឹងបានបាទអាត្មាបោះក្រោយទៅប៉ុន្តែអាត្មាត្រូវការសម្ដែងធម៌អញ្ចឹងដើម្បីគោរពព្រះធម៌សម្បីប្រធានក៏ដោយលោកអ្នកបោះមុន10ឆ្នាំ9ឆ្នាំ8ឆ្នាំ7 6 5ចំណែកអាត្មាបានតែ3ពេលដែលអាត្មាទៅឡើងអង្គុយក្នុងទីខ្ពស់តម្កល់លង្កើងសម្រាប់អ្នកពលព្រះធម៌ឲ្យសម្លេងព្រះធម៌ឲ្យឋិតនៅក្នុងទីប្រសើរណាលោកផ្សេងផ្សេងនឹងអាចនឹងអង្គុយទៀតទៀតបានមិនថាភាសាប្រមាណក៏ដោយបោះមុនក្រោយចាតិការអង្គុយទៀតទៀតអង្គុយដើម្បីគោរពព្រះធម៌តែប៉ុណ្ណោះមិនមែនក្នុងនាមថាគោរពលោកបុស្សថ្មីទេគោរពព្រះធម៌អញ្ចឹងណាតែប្រសិនបើយើងមិញណាអាត្មាមិញដែលបុស្សក្រោយគេសំដែងធម៌ស្រាប់តែកន្លែងនោះអាចដើម្បីឲ្យលោកដែលបុស្សមុនមុនអង្គុយស្មើយើងបានក្អីស្មើគ្នាយល់ទេក្អីស្មើស្មើគ្នាអញ្ចឹងបើសិនជាមានកន្លែងនោះមានក្អីច្រើនឬអាសនៈនោះស្មើស្មើគ្នាបានណាហើយអ្នកសំដែងធម៌ក្មេងទេក្មេងជាងគេបសាតជាងគេអាចនឹងគួយស្មើគ្នាបានទៀតស្មើក៏បានឲ្យលោកដែលបុស្សមុនគួយស្មើយើងក៏បានទៀបជើងយើងក៏បានយល់អញ្ចឹងណាខ្ញុំស្ដាប់ឲ្យតាន់ណាបើសិនជាលោកសំដែងធัวអ្នកបុស្សថ្មីនឹងសំដែងធัวអ្នកបុស្សមុននឹងអាចនឹងគួយទៀបជើងក៏បានអង្គុយស្មើក៏បានហាមអង្គុយលើតែប្រសិនបើអ្នកបុស្សមុនជាអ្នកបុស្សមុនវិញអ្នកបុស្សមុនសំដែងធัว
អ្នកក្រោមណាអ្នកបួសក្រោយហ្នឹងអង្គុយទៀបជាងដរាបអង្គុយទៀបជាងរហូតទី1ព្រោះគ្រប់ពធត្រូវតែទៀបផងទី2គ្រប់លោកបុមុនហ្នឹងហើយយល់ខ្ញុំស្ដាប់តរណាឡើយហ្នឹងគឺការអង្គុយទៅក្នុងព្រះវិន័យអញ្ចឹងហើយមិនមែនអាត្មាថាទេទេថាអាត្មាថាហ្នឹងព្រោះចំណែនព្រោះអីចង់ឲ្យគេតម្កល់លោកកាលទេព្រះពុទ្ធអ្នកសំដែងវិន័យរបស់ព្រះអង្គហើយព្រះសាមពុទ្ធសំដែងបញ្ជាក់បន្តិចបើកវងកញ្ចក់បន្តិចហើយវិខុទាំងឡាយគ្រប់គ្នាអញ្ចឹងមិនមែនដើម្បីឲ្យពួកលោកកើតវិញនេះទេប៉ុន្តែដើម្បីឲ្យទម្លាក់មានអ្នកសម្រាប់អ្នកធ្លាប់ដែលមានមានអ្នកពីដើមថាអញជាអីជាអីយល់ទេដល់ពេលចូលទៅក្នុងធម៌វិន័យរបស់ព្រះសាមពុទ្ធត្រូវគ្រប់គ្នាទៅតាមរិទ្ធិនៃការបួសអត់មែនយកភាពជាអញធំត្រប់ជាអីជាអីចាស់ក្បាលអីអញ្ចឹងមកគួរអត់បាននេះព្រះសាមពុទ្ធបង្រៀនឲ្យវិខុធ្វើអញ្ចឹងមិនមែនដើម្បីឲ្យកើតមានអ្នកឡើយអញ្ចឹងខ្ញុំបើកវងកញ្ចក់បន្តិចបើសិនបើខ្ញុំទៅជួបលោកលោកដែលលោកប្រាថ្នារសារព្រះវិន័យលោកត្រូវការអង្គុយខ្ពស់ជាងញោមពេលដែលលោកអង្គុយជាមួយញោមចែកធម៌ប្រគិនយ៉ាងហ្នឹងលោកត្រូវការក្រាលអាសនៈអង្គុយខ្ពស់ជាងលើសញោមណាជារឿងត្រឹមត្រូវរបស់លោកហើយនោះមិនមែនជារឿងមានអ្នកអីទេមានញោមម្នាក់អាត្មានិយាយតិចចុះពួកគាត់និយាយដើមអាត្មាច្រើនណាស់និយាយដើមគាត់តិចការគាត់ទៅលេងអាត្មាហ្នឹងគាត់ទៅដោយទឹកមុខរីករាយគាត់ទៅសួរនាំអីប្រគិននេះប្រគិននោះអីយ៉ាងទៅអាយអាត្មាក៏អង្គុយក្នុងទីខ្ពស់ជាងគាត់ពេលគាត់ប្រគេនយ៉ាងហ្នឹងទៅអង្គុយលើកំរាលក្រាលលើកំរាលអង្គុយអង្គុយលើរឹងអង្គុយលើកអីអត់ដែរអង្គុយស្មើគាត់ទេហើយអត់ដែរអង្គុយទៀបជាងគាត់ទេមានតែឈរមួយគ្នាដល់ពេលយើងធ្វើអញ្ចឹងទី1ដើម្បីឲ្យពួកខ្វះទាំងឡាយបានដឹងរបៀបរបបនៃការបដិបត្តិចំពោះព្រះសង្ឃហើយក្នុងនាមខ្លួនឯងជាព្រះសង្ឃសោតក៏ត្រូវរក្សាក្បួនវិន័យដែរកុំឲ្យពួកខ្វះទាំងឡាយនឹងច្រឡប់ច្រឡំកើតការមើលងាយមាក់ងាយជាបាបដល់ពេលយើងទៅប្រព្រឹត្តបែបហ្នឹងគាត់យកអាចំណុចហ្នឹងថាយើងនឹងអញធំអាត្មាស្រឡាញ់អាត្រង់អ្នកយកចិត្តប្រាវិអញធំចេះឆ្ងល់នៅក្នុងប្រទេសខ្មែរណាគេអស់អញនៅក្នុងប្រទេសខ្មែរអត់មានអស់អញទេអត់មានរឿងនេះអញស្រាលមួយក៏តែតែបើមិនជាប់នឹងការតសាទេជាប់នឹងរឿងវត្ថុកាមឆ្លៀកពាក់សបាយហឺហាស៊ីច្រាស់ចុកបាននេះបាននោះរបស់ល្អល្អហ្នឹងប្រើតែម្ដងប្រើលើកទី2កើតទេជាប់នៅក្នុងវត្ថុកាមនោះអញធំហើយបើមិនអញធំនៅក្នុងវត្ថុកាមអញធំទៅក្នុងមានអ្នកតតិអញចេះអញលើគេអាណានិយាយអញបានអញត្រូវគេខុសអានោះកំពូលអញធំនៅស្រុកខ្មែរនេះណាគ្មានណាអស់អញទេហើយយើងចិត្តអាចយកពាក្យថាអញធំប្រហែលតែរឿងលោកធ្វើយ៉ាងអញធំដូចលោកបងមិនលឿននិយាយនេះចុះដល់ជាស្អីលោកតតិនិយាយលោកអញធំអញអីចុះពួកអ្នកតេះនិយាយអស់អញវិញកាលមែនទេក្រាស់ស្មឹកស្មឹកមួយមួយកិលេសក្រាស់ប៉ោងប៉ោងខ្លះទៅដេកអោបប្រពន្ធកូនរាល់ថ្ងៃអញ្ចឹងប្រពន្ធកូនដេកអោបគ្នាសេមេធុនរាល់ថ្ងៃស៊ីច្រាស់ច្រងដើរហើរសុបាយទៅប្រទេសគេទៅបើកទទួលសាប់មកអូយលោកនេះអញធំណាស់ហើយគាត់តែញឹមគាត់តែញែមគាត់តែរូបធនក៏អញធំតែជាឆ្ងល់នេះលោកមានតនអស់អញវិញកាអារឿងធំតូចហ្នឹងអើវិមានហើយរឿងអញហ្នឹងប៉ុន្តែទៅបែងភាករឿងធំរឿងតូចទៅអីហើយយើងមានអស់អញវិញកាដើរទៅជាងអល់គេនោះមិនដឹងជាស្អីដល់តែមែនតែនទុបីតែប្រសងត្រូវការរសាវិន័យអង្គុយខ្ពស់ទៀតគាត់តើទៅរឿងអញមិនដឹងជាស្អីពួកគាត់គួរឲ្យធុញទ្រាន់មែនអងធ្វើមកដូចព្រះរហន្តហ្នឹងមកក្រុមព្រះរហន្តដើរជាងអល់គេអស់អញអស់អញនេះអញធំនេះអញតូចហើយពួកគាត់មានអស់អញវិញកាអ្នកថានេះមានទេកលេសច្រើននិយាយជាងឯងជាពិសេសរឿងតថិអាត្មាចង់និយាយបើកវងកញ្ចក់អាកន្លែងហ្នឹងឲ្យញោមមកដឹងការអង្គុយរបស់ព្រះសង្ឃហ្នឹងណាព្រះសង្ឃពុទ្ធបង្រៀនមិនមែនឲ្យមានអញធំទេអាត្រង់លោកធ្វើយ៉ាងណាថាតើកើតអញធំអើរឿងរបស់លោកប៉ុន្តែព្រះសង្ឃពុទ្ធគ្មានបំណងឲ្យសាវកបដិបត្តិបែបហ្នឹងឲ្យកើតអញធំទេវាគ្មានអាណាអស់អញក្នុងពេលឥឡូវនេះវាអត់លោកតាព្រះអរហន្តឲ្យបានអស់អញអញ្ចឹងណា
គ្រាន់ថាយើងនិយាយថាអើអ្នកនេះគេស្ដៅលោកធម៌អ្នកនេះនៅក្រាស់លោកធម៌អ្នកនេះគេលះច្រើនអានេះបានស្រាវស្ដៅនៃការពុខាត់យើងអាចនិយាយយ៉ាងបានប៉ុន្តែរោគណាណាមួយអស់មានទេអាចនោះគេដឹកទៀងគ្នានោះចង់អាចមានរោគភាពផ្សេងគ្នាខ្ញុំយល់ទេអាចបែបអត់និងអាចបែបគ្រោះគ្រាតពួកអ្នកប្រាថ្នាវត្ថុជាប់ជាពាក់ក្នុងស៊ីចុកមើលរបស់របរពាក់មានពាក់ប្រាស់ហ្នឹងថាពួកអញធំនៅក្នុងវត្ថុកាមអញបែបគ្រោះគ្រាតត្រួលមើលហ่ะកន្លែងបែបគ្រោះគ្រាតលំដាប់ជាន់ទៀតប៉ុន្តែអ្នកខ្លះទៀតមិនជាប់ទេរឿងអស់ចង់ចង់ប៉ុន្តែជាប់មួយរឿងមានអ្នកតថេអញធំរឿងនោះក្រាស់ក្រៃដកបានទេអានោះក៏មានដែរដូចគ្នាចង់សិតតអញហ្នឹងអាត្មាចង់បើកវងកញ្ចក់កន្លែងហ្នឹងបញ្ជាក់ញោមអំពីការអង្គុយបបសងហ្នឹងថាមិនមែនបង្រៀនឲ្យមានមានអ្នកទេប៉ុន្តែធ្វើមិនទេបើសัตว์វាមានអញ្ចឹងអានោះធ្វើមិនបើសัตว์ផងបំណងឲ្យសាវកទាំងឡាយហ្នឹងឯងមានបដិសន្ធារៈមានឫកិរវៈចំពោះគ្នាហើយទម្លាក់នៅមានអ្នកប៉ុណ្្នឹងឯងរាប់ចាប់តាំងពីការដេកដើរឈរអង្គុយរហូតដល់ទម្លាក់តថេចំណែកញោមអ្នកសួរមិញណាមិនតន់ទៅណាអាត្មានិយាយរឿងកហោះម្ដងកហោះណាក្នុងនាមជាកហោះប្រសិនបើជាពុទ្ធសាសនិកអ្នកមានការយល់ដឹងអ្នកមានកិរិយាក្នុងពុទ្ធអ្នកមានកិរិយាក្នុងពុទ្ធក៏គង់មានកិរិយាក្នុងប្រសងអត់និយាយរឿងមូលគុលទេនិយាយប្រសងក៏គង់មានកិរិយាតែក្នុងពធព្រោះដូច្នោះជាប្រកបដីរបស់កហោះណាសម្រាប់ការអង្គុយមិនថាសំដែងធម៌ឬមិនសំដែងត្រូវតែអង្គុយទៀតជាងលោកជាធម្មតាត្រូវតែអង្គុយទៀតជាងលោកជាធម្មតាប្រសិនបើគាត់សំដែងធម៌ជាធម្មជាដោយគ្រូបុត្រសង្ឃគាត់សំដែងធម៌មានន័យថាក្នុងពេលនោះគាត់ត្រូវការឲ្យមនុស្សទាំងឡាយគោរពធម៌អញ្ចឹងពួកគេដែលជាកង្វះដូចគាត់ណាអាចនឹងអង្គុយក្រោមគាត់អង្គុយទៀបទៀបជាងគាត់ទៅគាត់ជាកង្វះគបិតប៉ុន្តែគាត់អង្គុយគួរទៅចុះដូចអ្នកឡើងនិយាយពីកំណត់ទស្សនៈដើម្បីវាចោលដល់ជាងគេឡើងលើវេទិកាកន្លែងមានការមានយ៉ាងហោចណាពួកយើងអង្គុយក្អីទៅទៀបជាងគេទៅឲ្យតម្លៃអ្នកនិយាយយល់ទេវាអញ្ចឹងផងអញ្ចឹងគាត់ជាកង្វះក្រោយគាត់អាចនឹងអង្គុយខ្ពស់ជាងលោកណាខ្ពស់ជាងកង្វះផ្សេងផ្សេងនេះបាទអញ្ចឹងណាញោមគួយខ្ពស់ជាងទោះជាអង្គុយស្មើក៏មិនខុសតោះដែរកុំឲ្យទៅទៀតឥឡូវថាខ្ពស់ជាងចោះល្អតិចប៉ះសិនបើការសម្ដែងធននោះជាមួយនឹងលោកមានលោកពិខុបដោយសាមណេរក៏ដោយនៅក្នុងទីនោះណាដែលអង្គុយស្ដាប់ក្នុងនាមគាត់ជាកង្វះគាត់ត្រូវគោរពលោកមួយផងគាត់ត្រូវអង្គុយទៀតជាងលោកនោះមួយផងអញ្ចឹងដើម្បីកុំឲ្យទាស់គឺឲ្យលោកដែលស្ដាប់ធម៌ប្រមាណហ្នឹងអង្គុយស្មើនឹងរូបគាត់ខ្ញុំយល់ហ៎អង្គុយស្មើនឹងរូបគាត់អ្នកសំដែងធម៌ទៅទី1ព្រោះបើកាលណាបង្គុយស្មើគាត់មិនឈ្មោះថាលោកបានប្រមាថអ្នកសំដែងធម៌ទេព្រោះអង្គុយស្មើមិនខុសទេហើយឈ្មោះថាគាត់នឹងបានគោរពធម៌ផងគោរពប្រសងផ្ទុយទៅវិញអាត្មាមិនថាធម្មាចារ្យណាមួយឯប្រកាសទេដើម្បីតាតាបុត្រសពងហ្នឹងក៏ចាប់ដែរគ្រូបុត្រសពងហ្នឹងមានពេលខ្លះមិនដឹងជាគាត់បានពិចារណាគាត់ចាប់អារម្មណ៍ទៅក្នុងរឿងនឹងអត់ពេលដែលគាត់ត្រូវគេអញ្ជើញឲ្យទៅសម្ដែងពធអញ្ចឹងទៅដល់គាត់អង្គុយក្អីណាដែលគេបច្ចេទៅគាត់អង្គុយទៅនោះមានលោកដែលអង្គុយក្បែរក្បែរនោះវិញទៀតទៀតជួនកាលអង្គុយអញ្ចឹងអង្គុយក្អីអញ្ចឹងលោកនៅសម្ដែងធំអង្គុយក្បែរចុងជើងបើយើងនិយាយថាអាកូនយើងហ្នឹងសឹងទៅដល់ក្បាលលោកយល់ទេដូចតាជុំចំណិតស្អីតាដឹកតៃពេលទៅអង្គុយសម្ដែងធំណាលោកឃើញតោះណែច្រើនដងគាត់អង្គុយលើស្អីទៅមីក្រូទៅដូចថាដូចរបៀបកងវាក់ខ្លាញ់និយាយធំហ្នឹងថាលោកផ្សេងផ្សេងប្រធារៈគ្រូអាចារ្យរបស់កណាយហ្នឹងគ្មានកន្លែងគេរៀបចំឲ្យអង្គុយលោកអង្គុយទៅបត់ជើងញ៉ាំញ៉ាំទៅហើយគាត់អង្គុយក្អីមួយនិយាយធំដូចចឹងដូចកណាយចឹងហើយប្រមាណអ្នកទៀតហ្នឹងលោកឡើងក្រហមព្រាតអង្គុយបត់ជើងត្រៀបត្រាញទៅ
ហើយសម្ដែងធម៌ទៅអង្គខ្លះគួយពីក្រោយខ្នងផងគួយពីក្រោយខ្នងខ្ញុំគិតមើលសំមិនសំខ្ញុំមើលទៅខ្ញុំមើលតែរូបភ្នែកបានហើយខ្ញុំមិនតន់គិតអីច្រើនមើលតែភ្នែកទៅទេសំអត់សម្រាប់អាត្មាមើលទៅទាស់ហ្មងប្រសិនបើការសម្ដែងធម៌ហ្នឹងមានគាត់ទៅផងគួរឲ្យលោកអង្គុយស្មារព្រោះជាប្រក្តីហ្នឹងគាត់ក្រាបថ្វាយបង្គំលោកដល់បាទជើងហើយនេះក្នុងពេលសម្ដែងធម៌ឲ្យគាត់ឲ្យលោកអង្គុយបែរទៀតប្រហែលគូចឹងអង្គុយក្រោយខ្នងក៏មានអីក៏មានតែលោកតែធម្មចារ្យខ្លះអត់គិតទេគាត់ហ្នឹងគាត់គ្មានគេរវៈអីក្នុងប្រសងទេអាត្មាយល់ពីចិត្តគាត់មើលធ្លុះមានទេចេះតែពោលធម៌បណ្ដារឿងគេរវៈប៉ុណ្្នឹងវាអត់មានអាធម៌ពីក្នុងតែគេដាក់ទៅតាណាហើយទៅតំណងហើយអង្គុយហើយអញ្ចឹងទៅជួនកាលទៅអង្គុយសម្ដែងធម៌មួយលោកហ្នឹងអាសម្ដែងធម៌ដូចគ្នាហ្នឹងណារបៀបដូចក្រែ2អញ្ចឹងទៅតែអង្គុយទៀតជិះហ្នឹងកណ្ណាអង្គុយកដាធម្មចារ្យអង្គុយកដាលោកខាងខាងក្រៅមីក្រូមួយសួរដូចយើងសួរអពុកសៅមកឆ្លើយទៅរបៀបអញ្ចឹងហើយរៀនដល់ណាដល់ណីអត់ដែរគេគិតទៅណោះអាហ្នឹងក៏ព្រោះតែរឿងមានអ្នកហ្នឹងដែលគេថាអញធំវាអញ្ចឹងអញធំវាល្អិតអញ្ចឹងវាមិនចាំបាច់ថាអញធំទៅតើជាប់រូបថតជាប់លុយកាក់ជាប់មុខមាត់អរេអញធំរឿងតថេអញ្ចឹងអញនឹងវាល្អិតអញ្ចឹងអញខ្ញុំជាប់ហើយទេអត់ត្រូវទេខ្ញុំអត់សមគួរទេមិនឈ្មោះថាបានគ្រូប្រសងទេអត់សមគួរទេជាពិសេសសម្រាប់ធម្មចារ្យចាត់ទុកថាអ្នកចេះដឹងទៅគួរយកសមថាអាត្មាយកក្រែងទេមិនថាគ្រូធម្មចារ្យញោមជាណានាណានាអីមកសួរទេអត់ត្រូវទេពួកបុត្រសពងគួយក៏មិនត្រូវដែរតាតាទុំចំណិតអីធម្មចារស្អីកែវិបុតនេះនេះមិនត្រូវដឹងអីទេអង្គុយនោះតើទៅតាណាដាក់ទៅនោះហើយតើគេអង្គុយតាណាទៅទៅនោះហើយមិនដាច់ទៅគេរវេអីក្នុងប្រសងឯណាឲ្យអង្គុយស្មារអីគិតគូរដូចបែបហ្នឹងអត់ទេវាអត់ត្រូវទេខ្ញុំតាមពិតទៅអាត្មាបញ្ជាក់ហើយបញ្ជាក់ទៀតថាប្រសាមពុទ្ធបង្រៀនឲ្យភិក្ខុនិងភិក្ខុមានរបៀបក្នុងការអង្គុយការក្រោកឈរការទទួលគ្នានេះណារួមទាំងអរផងដើម្បីឲ្យជនទាំងឡាយនឹងមានមុទិតាចំពោះគ្នាដាក់នៅមានអ្នកមានបដិសន្ធារៈជារបៀបវិន័យរូបភាពល្អប្រសិនបើពួកគេធ្វើបែបនឹងដោយការយល់ដឹងទឹកចិត្តវានឹងទូទន់គ្នាហើយមនុស្សតកណាស្និទ្ធស្នាលគ្នាទូទន់គ្នាមិនងាយបែកទេញោមពូថោថាដូចបណ្ដាលញោមអ្នកស្ដាប់អាត្មាម្នាក់អញ្ចឹងណាញោមស្គាល់អាត្មាច្បាស់ពេលថាស្គាល់ច្បាស់ចង់និយាយថាស្និទ្ធស្នាលហើយមិនស្គាល់ឲ្យចិត្តសន្តានច្បាស់ទេរឿងស្និទ្ធស្នាលជាងគេជាងឯងស្គាល់យូរធ្លាប់និយាយគ្នាធ្លាប់អីគ្នាតាមដានមកយូរអញ្ចឹងញោមដឹងពីចំណុចល្អចំណុចអាក្រក់របស់អាត្មាអាត្មាមានចំណុចអាក្រក់ខ្លួនឯងវាជ្រះច្រាស់នៅក្នុងកលែងការលងងក៏នៅមានមានណាក៏នៅមានការតម្លាញ់ជាប់ជំពាក់ទៅក្នុងឬវត្ថុកម្មក៏វិញនៅប៉ិនដឹងច្បាស់ថាខ្លួនឯងក៏មានចិត្តល្អចង់ជួយគេចង់បញ្យលគេចង់ជួយនោះចង់ពលផ្លែសង្គមក៏វិញមានហើយសម្ដីនឹងការនិយាយគឺតែប៉ុណ្្នឹងនិយាយចឹងដល់ពេលព្រោះហេតុតែស្និទ្ធស្នាលព្រោះហេតុតែស្គាល់គ្នាអញ្ចឹងខ្ញុំអ្នកដតីណាមកពីចម្ងាយដែលគេមកចាក់ចុចជើងចង់ឲ្យបែកបាក់មិនងាយទេមិនមែនព្រោះតែហេតុតែទួយសត្វតែជើងបែកគ្នាផងអត់ងាយទេមិនងាយជឿទេគឺតាមអាចារ្យណាស្អាតថាមនុស្សនឹងមិនអញ្ចឹងឯងមនុស្សនឹងមិនអញ្ចឹងតាមដានតាមសួរតាមដេញដោតាមសង្កេតលហូតដល់ការពិតបានអាចសម្រេចបានមនុស្សដែលមានភាពសាសនាគ្នាគឺអញ្ចឹងហើយខ្មែរយើងវាខ្វះអធរហ្នឹងច្រើនតែអញ្ចឹងបើថាអញ្ចេះទៅលោកក៏មិនរូបដែរមានណាដល់អញ្ចឹងតែតែព្រះហើយពួកអ្នកសិក្សាខ្លះហ្នឹងពួកអ្នកចេះដឹងខ្លះហ្នឹងគេគ្មានគោរពអីក្នុងរឿងចាស់ព្រឹទ្ធាចារ្យអ្នកចេះដឹងទេក្នុងលោកសងលោកអីសង្ឃៃគេលេងកបុលមានអ្នកប៉ុនភ្នំមួយមួយទូលទៅរៀងខ្លួនគេថាគេក្រាន់ទេមួយមួយដល់ពេលអញ្ចឹងខ្ញុំវងមនុស្សដែលគ្មានគេរវៈចំពោះគ្នាអញ្ចឹងគេចាក់តាមតែនេះបែកភពស្រួលចាក់ណាស់អាមនុស្សដែលមិនសូវស្និទ្ធស្នាលអីណា
អាមើលមុខគ្នាហើយមិនសូវចាំអញនិយាយរមុនសិនណានិយាយរអញមុនសិនមកអញនិយាយរវិញហ្នឹងហើយចេះតែរង្គេះគ្នារៀងរៀងខ្លួនអញ្ចឹងផងណាអូយស្រួលណាស់100 1000អ្នកក្រោយបតកតធចាក់ដោតចូលតែបន្តិចទៅបែកហូរដូចខ្មែរយើងពីដើមដែលចិត្តចូលរមុខមានអ្នកហ្នឹងយួនវាអាន់ណាមចូលមកច្បាំងមួយខ្នែគាត់ដែរទៅធ្វើអីច្រើនវៀតណាមអត់ទេគាត់ចាក់ចុចចាក់ចុចចាក់ចុញឃើញរូបតាហូហូជីមីងគាត់គួយស្ទួយត្រីតាមពិតទៅគាត់ស្ទួយត្រីអារម្មណ៍របស់គាត់មាននៅទឹកនៅនួយនោះទេគាត់កាត់រឿងខ្មែរនេះធ្វើមកយកបានតានោះចំគាត់គ្មានសន្តោសគ្មានអីណាគាត់ទេណ៎ណាតាហូជីមីងជាមនុស្សសន្តោសប្រាថ្នាតិចមែនទេមនុស្សដែលចង់បានទឹកដីគេទាំងមូលប្រជាជនគេងាប់មិនគាប់ទៅក្នុងចិត្តដូចបិសាចហ្នឹងហើយសម្រាប់តែកើតការសន្តោសគេអាចទៅរួចទេមនុស្សដែលសន្តោសទោះតែមានក្តីអាណិតហើយអាណិតហ្នឹងមិនអាណិតសាសអញហើយបំផ្លាញសាសគេតែអាណិតគឺអាណិតហ្នឹងមកសត្វណានេះគួរអាណិតគឺអាណិតមនុស្សដែលសន្តោសទាំងឡាយគឺប្រាថ្នាតិចហើយមានក្តីអាណិតនៅក្នុងនោះផងតែរូបភាពគាត់គាត់ខំធ្វើកត្រិកត្រាក់ទៅពុះអស់ទឹកស្ទូចត្រីស្លៀកពាក់ខោលហែកផឹកតែគាត់ធ្វើខ្លួនដើម្បីឲ្យខ្មែរប្រហែសទេគាត់ដឹងថារកខ្មែរចូលចិត្តអួតហើយមើលងាយសត្រូវណាសត្រូវណាដែលធ្វើខ្លួនកត្រិកត្រាក់កត្រិកត្រាក់គឺថាមកខាងទេតែមើលងាយតែមិនចាប់អារម្មណ៍ទេមានក្តីប្រហែសហើយតែប្រហែសហើយស្រួលហើយហើយតែមកចាប់ផ្ទះប្រហែសហើយចូលលួចគោស្រួលគឺអញ្ចឹងគាត់ធ្វើតែចង់ទេកណាមើលច្បាស់អាត្មាមើលទៅគ្មានកន្លែងណាកំបាំងគ្មានសំដោះគ្មានអីណាទេគាត់ទៅចិត្តអញ្ចឹងគាត់មិនចាំគាត់ថាប្រសិនបើយើងចង់បំផ្លាញណាមួយយើងចំណាយកម្លាំងកងទ័ពទៅវាយណាស់នោះតិចតិចគាត់ថាឆោតក្នុងណានៅឆោតទេដើម្បីបំផ្លាញណាមួយគឺយើងមិនបាច់ប្រើនួយឲ្យគ្នាគេបំផ្លាញគ្នាគេអញ្ចឹងចាក់ដោតចាក់ដោតអញ្ចឹងចាក់ដោតទេហើយវាសំខ្មែរយើងអញ្ចឹងដោយសំងាយនោះដាក់បាក់ប្រជាជនទៅដេដៃទៅស៊ីអណូភីនទៅដេដៃទៅកាន់ជើងស៊ីសេរីទៅដេដៃទៅស៊ី LDP នឹងទៅដេដៃទៅមកក្រុមទៅចូលទៅជាមួយស៊ីអណូភីនោះបាយនេះមួយថ្ងៃមួយថ្ងៃចង្អត់ចង្រុងទៅសត្រូវមិត្តនឹងបោះគាត់ហ្នឹងទៅហើយចំណែកគណៈបកបង្កើថ្មីមិនដឹងជាអើរួចអត់ថ្មីណាជួនកាលគេក៏លៀបពណ៌ជួនកាលគេក៏ចោលថាយើងយកទៅមកក្រុមរៀងតែខ្លួនហើយយើងទាំងថ្ងៃនេះតែក្រាន់ទេខ្ញុំថាខ្ញុំឯងក្រាន់ណាក្រុមកណាគឺក្រុមអ្នកចេះដឹងក្រុមអ្នកមកខ្ញុំគិតថាក្រាន់អត់បើខ្មែរបែកបាក់អស់ទៅណាហើយ100,000អ្នករស់បានសុខសប្បាយចេះដឹងរឹងពឹងក្រៅពីនោះលងងងាប់គេយន់ញីគេធ្វើបាបខ្ញុំគិតថាខ្ញុំក្រាន់អត់ខ្ញុំថ្លៃធ្នូខ្ញុំក្រាន់ណាស់អញក្រាន់ដល់អញជារូបក្រាន់ក្រៅពីនោះសឹកនឹកភ្លឺអត់ក្រាន់ខ្ញុំសប្បាយអត់នៅផ្ទះមួយគ្នាក្រាន់តែ3អ្នក7អ្នកទៀតលងងទាំងអស់ខ្ញុំក្រាន់ណាស់ខ្ញុំមានមោទនភាពខ្ញុំសប្បាយចិត្តនឹងរឿងអួតថាអញក្រាន់នឹងដើរអួតទៀតអត់អត់មានអីត្រូវអត់មានអីត្រេកអីទេអត់ទេមានតែរឿងស្ដាយមានតែរឿងសំណោះអញ្ចឹងបានថាគួរនិយាយវាសាស្រួលស្ដាប់រាប់អាននិយាយមានហេតុមានផលណាស់ទៅហៅមករឿងពុកកណៈនឹងវាធំរហូតដល់បំពេញមនុស្សដល់ដល់ខ្លួនអានឹងអាត្មាកំពុងចង់និយាយថាប្រសាមពុទ្ធព្រះអង្គបង្រៀនរបៀបបែបហ្នឹងណាហើយពួកកុហកមានគេរវៈចំពោះលោកលោកក៏មានគេរវៈចំពោះកុហកមានរបៀបវិន័យអញ្ចឹងណាវិសាសនុភិបសាសនាមានធ្វើឲ្យចូលទៅរកគ្នាដោយមុតិតាចិត្តដោយចិត្តទូទុនឲ្យតម្លៃដល់គ្នានឹងគ្នាអញ្ចឹងវាចេះតែល្អអើលរកគ្នាសង្គមដែលមានភិបសាសនានេះអញ្ចឹងណាมันងាយនឹងបែកបាក់ទេទោះជាមានកំហឹងទាស់ចិត្តក្នុងគេតែទួចក្តោញោមទោះជាមានកំហឹងខុសទាស់ក្នុងគេតែទួចក្តោក៏វានៅជាប់ដោយចិត្តអាណិតអញធ្លាប់សាសនាធ្លាប់និយាយរកមិនគួរណាព្រោះហេតុប៉ុណ្ណឹងចេះគិតណាដូចយើងចំណាំគិតថាធ្លាប់និយាយរកគ្នាសាសនាគ្នាអះល្មមតិចគាត់លើកលែងទៅគិតថាគាត់នឹងកែប្រែអញ្ចឹងខ្ជិលមាត់ខ្ជិលកោនតិចតួយនាំតែថ្នាំងថ្នាយទៅវាមានអធរនឹងក្នុងខ្លួនណាកាលណាបើយើងសាសនា
ែបើយើងវាអត់ទេណាវាតមានអារបៀបវិន័យដែលនាំឲ្យការសាសនាបែបមិញនឹងវាអត់ណាយូរយូរទៅវារៀបរៀងទៅខ្លួនអញ្ចឹងវាធ្វើឆាប់បែកបាក់ដែរប្រសាពុទ្ធបង្រៀនវិខុសសាមណេរឲ្យទៅនឹងផ្លូវនឹងទេព្រះអង្គគ្មានបំណងឲ្យណាកើតមានអ្នកអីទេការដែលលោកសង្ឃបដិបត្តិខ្លួនឲ្យអង្គុយយងជាមួយញោមមិនមែនព្រោះអាចធំទេតែព្រោះរសាអញ្ចឹងហើយញោមបានដឹងនឹងផងគិតថាព្រឹកដើរចោតគេអញធំនោះញោមវាគ្មានអស់អញទេនំតោះខ្មែរមានអស់អញទេអញធំជាងគេច្រើនមនុស្សអញធំវាល្អិតខ្លះអញធំនៅក្នុងវត្ថុកាមស្រួលមើលជាប់លុយជាប់កាក់ដារោអីដារោអីមុខមាត់គាត់ណាចែករបស់ឲ្យគេបន្តិចឲ្យគេស៊ីនឹងថតរូបបោះនោះអញធំដល់ស្រួលមើលទេអាហ្នឹងហ៎បានអញធំបែបល្អិតនេះអាហ្នឹងបាក់មើលបាត់អញដូចនេះណាអង្គូលអញធំអារឿងតថេកាលណាមនុស្សមិនតន់ត្រាស់ដឹងអីគឺនៅមានអញអាត្មាមិនដឹងជានិយាយយ៉ាងម៉េចទេញោមព្រោះថាកុំឲ្យញោមនឹងចេះតែឆាប់ប្រេះគ្នាមិនដឹងនិយាយមិននិយាយចឹងថាកុំឲ្យឆាប់ប្រេះគ្នាពេកដូចថាឲ្យមានក្តីសន្តោសច្រើនមានក្តីណាត់ច្រើនណាកុំបលែងគ្នាងាយៗកុំព្រោះតែរឿងតិចតួចឆាប់បលែងគ្នាចឹងឆាប់តាត់នេះចោលបើថាអ្នកនោះវាល្ងងអស់យ៉ាងមិនមែនជាមនុស្សខូចប៉ុន្តែមនុស្សល្ងងវាគួរតែញោមអាណិតថែមហ្នឹងអីល្ងងដល់ហ្នឹងអញតាមអញពយល់អញថាឲ្យប៉ុណ្ណានៅទៅដូចដើមព្រោះតែគ្នាល្ងងព្រោះតែគ្នាល្ងងអញ្ចឹងវាគួរតែតាមថែរកសាមនោះល្ងងហ្នឹងធ្វើមិនបានជួយបានណាធ្វើមិនបានជួយបានណាអត់ព្រមចោលទេដោយសារតែក្តីអាណិតណាតែបើថាមនុស្សអូមនុស្សអាក្រក់អាក្រៃហ្មងមនុស្សអស់សាច់បើយើងគិតបានអញ្ចឹងយើងយល់អញ្ចឹងហើយបាក់ទៅលពលទៀតទេអញ្ចឹងបលែងទៅមកមកទៅតាមដៀមដាមមកទៅតាមអីទៅបើសិនតែគ្នាស្ងប់ស្ងាត់ហើយទៅតែគ្នានោះវាមនុស្សជួយមានទេមនុស្សអក្រក់អក្រៃមនុស្សវាអស់សាច់អក្រក់ជាងគេមកស្រុកខ្មែរណាកំតិចមនុស្សសម្រាមមនុស្សប្រហែលឆ្កែមានផងណាអើមើលថាគ្នាមិនបកករឿងទេនៅស្ងៀមទៅញោមទៅសង្វាតអីរឿងឆ្លោះប្រកែកអីខ្លាំងម៉ែខ្ញុំគិតថាញោមក្រាន់អីឆ្លោះប្រកែកនោះយើងចេះឆ្លោះគេក៏ចេះឆ្លោះយើងចេះជេរគេក៏ចេះជេរយើងមានហេតុផលនឹងការជេរគេដាក់បន្ទុកគេក៏ជេរយើងវិញដល់ពេលយើងស្រុកខ្មែរយើងសក់ថ្ងៃមើលទៅតាម Facebook ក៏ដឹងសាមគ្គីនេះប៉ុណ្ណាដៀមដាមដឹងស្អីទេថ្ងៃឃើញទ្រពខ្មែរតែនឹងទៅនិយាយមិនទេក្រនទៅឡាយវីដេអូជាមួយលបងមុនលឿនថ្ងៃមុននោះមានអ្នកដៀមដាមសំដីបាត់ហ្នឹងមិននឹងនិយាយយ៉ាងម៉េចគាត់ខ្ញុំគិតថាអាត្មាហ្នឹងនរុអវជ័យកែម្លងយ៉ាងម៉េចបើខ្ញុំគិតថាអក្រក់ណាស់នេះដឹងដាក់គុកហ្មងតែហើយលោកធ្វើខុសអីដូចវាហួសហេតុពេកមានពេកខ្លះតែតែអាត្មានិយាយបើកចំហអញ្ចឹងអាត្មាមិនជាមនុស្សអស់អញទេនៅត្រូវការលៀបត្រូវការយុះត្រូវការមុខមាត់ត្រូវការអញ្ចឹងមិនថាវាស្រាលក្តៅញញុំអញ្ចឹងឯងមាននៅជាប់នៅកលេសនៅរាគៈនៅដំរែកនៅស្រឡាញ់នៅមានចិត្តប្រាថ្នាអញ្ចឹងប៉ុន្តែក៏ច្បាស់លាស់ក្នុងចិត្តរបស់ខ្លួនឯងថាខ្លួនឯងក៏ចង់ជួយគេដែរមិនអត់ទេមិនអាចផាត់ចោលបានទេអាត្មាឯងក៏ចង់ជួយគេដែរចង់ជួយចូលរួមក្នុងសង្គមនោះបើមិនដឹងទៅជួយតាមណាព្រោះសមត្ថភាពវាតូចនិយាយទៅតាមការឡាយហ្នឹងទៅបាត់ឃើញអញ្ចឹងទៅមិនអាចបដិសេធទឹកចិត្តរបស់អាត្មាទៅនឹងចោលបានទេកុំទៅល្បិចកិច្ចកលឲ្យប្រាំងទៅកំចាត់នោះ
បើកមុខបើកមាត់ត្រង់ត្រង់ដាក់នេះទៅដៀមតាមអញ្ចឹងគេស្អីបើតែញោមសອບលោកពេកណាអូយរបបមលូនជាមនុស្សអស់អ្នកខ្លះជេរលោកសតាចោលជេរក្រោយខ្នងហៅសតាអាពីមុនឡើងសតាសាធុអេអាត្មាចិត្តគិតអាត្មាមិនចង់លោកមាត់ទេតើតើអ្នកអញ្ចឹងមិនដូចទាស់ចិត្តពេកអានឹងជាយ៉ាងម៉េចបើសិនជាភ្នែករបស់អាត្មាគេលោកល្ងងណាញោមជួយទឿនផងអាត្មាគិតថាលោកមិនអក្រក់រហូតដល់ជេរអាឯងអានេះអានោះឯងលោកមានអញលោកមានមេនអ្នកលោកអាចបាត់មានមនោចេតនានឹងអ្នកខ្លះតែមានមនោចេតនានឹងអ្នកខ្លះទៀតដែលលោកយល់ថាល្អសម្រាប់លោកលោកអាចនឹងមិនពេញចិត្តទៅក្នុងបុគ្គលណាមួយព្រោះហេតុថាបុគ្គលនោះមានចំណុចឲ្យលោកមិនគួរពេញចិត្តប៉ុន្តែមនុស្សប្រហែលលោកណាស្មានគេថាមិនអក្រក់មិនអក្រក់ទេមិនចាត់ទុកថាអក្រក់ចាត់ទុកថាជាមនុស្សនៅមានមេនអ្នកនៅមានកិលេសនៅជាប់មុខមាត់ប៉ុន្តែស្មានថាលោកក៏ជាមនុស្សដែលមិនអក្រក់ណាចាត់ទុកថាមនុស្សមកជុំនៅក្នុងស្រុកខ្មែរយើងមិនបានធ្វើទូចិត្តអីហើយក៏មានទឹកចិត្តចង់ជួយគេខ្លះជាប់មុខមាត់ចង់ឆានកាហ្វេចង់ឆានអីទៅសុបាយអញ្ចឹងដែរបានញោមប្រគេនបច្ច័យលោកក៏អអញ្ចឹងដែរលោកនឹងមានចិត្តចង់បានខ្លះប៉ុន្តែរឿងចិត្តតែឈឺឆ្អាក្នុងសង្គមរបស់លោកអាត្មាយល់ថាលោកក៏ដូចអាត្មាអញ្ចឹងមានខ្លះដែរគ្រាន់តែច្រើននេះនេះមិនគួរបដិសេធលោកចោលទេប្រសិនបើញោមអស់មនុស្សចេតនាលោកជុំមាត់ទៅមិនទៅដៀមតាមនឹងស្អីមកបើយើងដៀមតាមលោកអាលោកដៀមតាមលោកមួយម្នាក់ឯងហ្នឹងទៅរករឿងញោមមកបងមកចាស់នៅបើញោមរករឿងលោកដែរអញ្ចឹងណាដល់ពេលអញ្ចឹងវប្បធម៌ហ្នឹងមិនចាប់មិនហើយទេហើយគ្រាន់តែអាត្មាទៅសំដែងធម៌មួយលោកហ្នឹងស្អីតរបានមួយថ្ងៃផងតរបានមួយថ្ងៃអាត្មាមិននិយាយញោមណាបាទគាត់ដៀមតាមពីក្រោយខ្នងតរបានមួយថ្ងៃផងមិនដឹងជាយ៉ាងម៉េចក្នុងខ្លួនមិនប្រឹងទូលផែនដីហ្នឹងទៅតែឯងអញ្ចឹងម៉េចទូលផែនដីហ្នឹងញោមទូលផែនដីបានអាត្មាដេកស៊ីបោះស្រួលទៅចូលព្រៃប្រយមិនរវល់អីទេរៀនទៅធំអង្គុយកម្មដ្ឋានរូបផែនដីនឹងមានក្រុមអ្នកទូលទៅហើយពួកគេមានសមត្ថភាពពួកគេអស់កម្លាំងពួកគេនឹងអាចនឹងជួយស្រុកទេសនឹងបានហើយអាត្មាអាចមិនទៅទេនាំរាំងមុខនាំស្ទះគេទេបើសិនបើញោមបដាច់ញាអញ្ចឹងអាត្មាដេកយ៉ាប់មួយយ៉ាប់នឹងស្អីគាត់យូរយូរទៅមនុស្សនឹងលេចប្រើក្បាលរបស់ខ្លួនឯងថាគេថាឆ្វេងឆ្វេងស្ដាំស្ដាប់ចេះចានណាឲ្យមើលតាមគ្នាញោមមកជេរលោកដល់ចិត្តទោមនុស្សអញ្ចឹងបាបកម្មមិនមែនអស់ទេកុំថាបាបអត់បាបកម្មមានតែទោសៈកើតមានបាបមានអាត្មាធ្លាប់និយាយទៅសារថាបើទោសៈនឹងកើតត្រូវផ្លូវឲ្យវាមានប្រយោជន៍ប៉ុន្តែមិនជាកុសលទេឲ្យតែខឹកមិនមែនកុសលមិនបត់នេះប៉ុន្តែវាមានប្រយោជន៍ដូចយើងស្អប់ធ្វើអំពើអយុត្តិធម៌ស្អប់ធ្វើអំពើក្រក់យើងទោមនុស្សពេលដែលយើងចូលទៅក្នុងផ្លាក់ណាវាអាចនឹងជាអកុសលប៉ុន្តែមិនណាស់ណាទេប៉ុន្តែវាជាបាបមែនគ្រាន់ថាវាបានប្រយោជន៍ដូចភ្លើងចង្ក្រានយើងដុតទៅវាដាំងក្តៅបានវាបានបាយទឹកស៊ីវាអញ្ចឹងប៉ុន្តែកុំចេះតែយល់ថាឲ្យទៅអញខឹងហើយបន្ទោសសារាយនិយាយហេតុផលថាតើបានបងសល់អត់ទេណាអត់ទេបាបកម្មអាចជិះលោកហើយអ្នកខ្លះនឹងខ្លោអត់ទៅស្វែងគុំលបងអាត្មាឃើញតែញយស្វែងគុំលបងមកសការលបងឲ្យមេដៃឲ្យមេជើងចុះភ្នែករបស់ខ្លួនមិនចាណាបើថាលោកខូចលោកមិនល្អមិនមើលហើយនឹងងងខ្លាំងអីបានមើលមិនចេញហ្នឹង4 5ឆ្នាំមានកុំមកវាយប្រហាគ្នាបើហើយក្រោយចុះខ្លះទៅដើរជាមួយអីជាមួយ live វីដេអូជាមួយដល់តែលើលេងស្គាល់ហើយបនគុណមិនលឿនណាគេក៏មិនលឿនហ្នឹងហ្នឹងស្អីមនុស្សចេតនាដល់ហ្នឹងណាល្អិតស្អិតប្រមួតហ្មងជ្រៅជ្រៅប្រហើយតែទៅអស់ទៅលីងប្រហើយ
ហូតដល់លេងស្គាល់ឈ្មោះធម្មតាណាគិតមើលទៅអាត្មានិយាយខុសមានមួយនោះជាតលោកមួយតលោកល្មមល្មមអានេះអានោះអាឆ្កែអាថោកណាអូយអស់យ៉ាងមិនដឹងជាល្អក្នុងខ្លួនយ៉ាងម៉េចបើតែយ៉ាងបញ្ញោមទូលផែនដីទៅបានអាដេកស្រួលបាច់ទើសមុខទើសមាត់ទេពួកយើងសំដែងដិតកាលយើងឃើញចូលរួមទៅវាប្រឡាក់ប្រឡោះអញ្ចឹងបានកាយលោមិនអាចវិញងាប់ម្ដងម្នាក់អាអ្នកចេះបោកអ្នកល្ងងខំប្រាប់ហើយមកថាគេល្ងងទៅវិញតែតែចង់ឡើងឋានសួគ៌មិនគិតពេលបច្ចុប្បន្នបែរមកគិតអារឿងដែលមើលមិនឃើញទៅវិញគួរអនិច្ចាណាគុណវាមានចឹងញោមមនុស្សពួកខ្លះក៏តែគាត់តវ៉ាប្រឆាំងមកពីយើងមកពីគាត់យល់ថាខ្លួនគាត់យល់ត្រូវហើយគាត់មានផ្លូវទៅឡើងឋានសួគ៌របស់គាត់មែនមើលរត់ទឹកឆានេះមើលចេះអង្គុយគាត់ឲ្យសេចទឹកចង់ហូបទឹកហេដួលទឹកមិនតែមានទឹកអត់ញោមគាត់តាមកែអូននេះគាត់តនេះទៅអត់កោតែតកោណាមកដាក់ហាយពុះទៅនេះទេគាត់អូយអត់ចាញ់អត់ចាញ់តកូនដាក់នងស្រេចទៅតកូនឯងតកូនតទៅទេចាក់នងចោលតកោទៅតិចវិញមានអញ្ចឹងឲ្យខ្ញុំមនុស្សពួកខ្លះគាត់រឹងតតឹងជាមួយយើងរហូតដល់ប្រឆាំងខំតបតមកវិញណាមិនមែនព្រោះគាត់នឹងមិនចង់បានល្អមិនចង់បានត្រូវទេមកពីគ្នានឹងវាយល់មមយល់សុខថាផ្លូវនេះគាត់កំពុងតែដើរវាត្រូវហើយហើយយើងនឹងកំពុងតែចូលទៅរំខានផ្លូវត្រូវរបស់គាត់អញ្ចឹងយើងជាមនុស្សអក្រក់គាត់មានផ្លូវត្រូវរបស់គាត់ហើយគាត់ចង់ដើរតាមផ្លូវត្រូវសួរតែហេតុអីបានយើងចូលទៅប្លែងគាត់គាត់យល់អញ្ចឹងក្នុងចិត្តគាត់គាត់មមអញ្ចឹងគាត់សុខអញ្ចឹងបានតែគាត់ចេះតែតបតមកយើងមិនជប់មិនឈរនោះណាមនុស្សខ្លះវាមានអញ្ចឹងតែមនុស្សខ្លះទេដឹងថាផ្លូវកំពុងខ្លួនកំពុងតែខុសប៉ុន្តែវាបានប្រយោជន៍បច្ចុប្បន្នបោកប្រាស់បានលៀបគេចំណេញអញកំពុងតែបោកគេវាចំណេញអញដឹងថាវាខុសហើយបានខុសអីខុសទៅសំណឹងវាសំខាន់ត្រង់អញចំណេញមនុស្សអាត្មានិយមណាអាចនឹងតបតមកយើងប៉ុន្តែមនុស្សដោយច្រើនខ្មែរយើងខ្លះដែលគាត់ជាប់គាត់យល់ទៅអញ្ចឹងមកគាត់ប្រឆាំងតបតមកវិញទោះយើងនិយាយអក្តៅក្តីត្រជាក់ក្តីហេតុផលប៉ុណ្ណាដែរដោយសារគាត់នៅតែយល់អញ្ចឹងអញ្ចឹងបើយើងគួរបន្តក៏ទោះថានៅមកពីអញហ្នឹងវាមិនទាន់បជ្រាបគាត់បានបន្តខ្លួនឯងអញ្ចឹងណាមកវាអញមិនទាន់បជ្រាបគាត់បានឬមួយថាមកពីឧបនិស្ស័យនេះវាមិនទាន់ដល់ហេតុបច្ច័យវាមិនទាន់គ្រប់គ្រាន់ថាយ៉ាងទៅដល់ពេលយើងគិតអញ្ចឹងយើងមានអារម្មណ៍បែបហ្នឹងអាចនឹងមានចិត្តគ្រោះហើយនឹងមានចិត្តសង្គ្រោះចិត្តចង់ជួយតទៅទៀតតែបើខ្ញុំពោងកិច្ចពោងកិច្ចហ្នឹងជាប់ហើយខ្ញុំហើយដូចយើងដើរលូកមាត់ទៅនេះតែនេះហិលតែនេះជូតែនេះប្រៃអាចជួបរបួសអស់អស់កន្លែងភ្លុកមានមនុស្សល្ងងហ្នឹងឯងមិនមានអ្នកចេះជួយមែនបើអស់ហើយល្ងងអស់ការងារធ្វើមែនអត់បើអស់បញ្ហាអស់ការងារធ្វើតែអ្នកជួយគេនោះនៅបញ្ហាអស់បញ្ហាហើយអស់មនុស្សល្ងងហើយធ្វើការហើយអស់មិនចឹងណាថ្វាយមកគុំនោះមួយម៉ោងនៅបារាំង14:30ខុសគ្នាមួយមិនសូវបានសម្រាប់
អរគុណលោកមួយអូខ្ញុំមិនសួរអីទេណាអត់មើលមើលបានខ្ញុំសួរអីសុខសប្បាយអត់ខ្ញុំនៅបារាំងទៅតែប្រាំបាតកម្មអញ្ចឹងបារាំងពីដើមផ្លោះមកយកគេទ្រពពីយើងច្រើនណាខ្ញុំការបណ្ដាណានិគមនៅខ្មែរហ្នឹងគាត់មិនមែនមកដៃទៅទេគាត់ហ្នឹងប៉ាប៉ោហើយរឿងស្រុកយើងបាត់ទៅនេសាយួនក៏នេសាបារាំងដែរពួកបារាំងគាត់ការគាត់ចូលមកគាត់កាន់ទឹកដីកូសាំងស៊ីនគាត់កាន់តែខ្លួនឯងជាម្ចាស់ប្រទេសដល់ពេលគាត់រៀបចេញទៅគាត់កាត់ឲ្យយួនទៅគាត់កាត់ឲ្យយួននេសាយួនធ្វើល្បិចថាប្រជាពលរដ្ឋខ្មែរមានតិចទេយួនច្រើនជាងអញ្ចឹងម្យ៉ាងទៅវាឃើញនិស័យរបស់ជនជាតិយួនហ្នឹងវាបកកាយយកចិត្តបកកាយធ្វើការមានការងារអញ្ចឹងកាន់ការងារតំណែងប្រជាការទៅអាខ្មែរមិនអាចកាន់ទឹកដីនឹងបានទេគេក៏ច្រើនជាងផងចេះដឹងជាងផងក៏កាត់ឲ្យបាត់ទៅហ្នឹងរបងបារាំងសេះហ្នឹងអញ្ចឹងអត់បោតមកកោរឿងស្រុកខ្មែរបងអរគុណខ្ញុំវាមិនដូចគ្នាទេអាត្មាមិនបាននិយាយចំពោះមនុស្សទូទៅទេតែមានអ្នកខ្លះទេអាត្មាវានិយាយទៅមិនចង់លោកមាត់ទេព្រោះតែលោកមាត់ទៅញោមអត់បានគេតបមកវិញហ្នឹងបាក់ទៀតហើយគាត់វាអត់បានដែរណាខ្លាំងខ្លាំងវាទៅដែលញោមចំណាំនិយាយថាមនុស្សទៅឃើញរឿងមិនត្រឹមត្រូវតែមិនចូលចិត្តវាទៅទៅដែរអាត្មាដោយវាហួសពេកពីមុនពីមុនអោកអឿនគ្នាយ៉ាងហើយនៅក៏ជាប់អាចបើគ្នាផ្លត់ទៅជាមនុស្សក្រក់ឧទោសណាឥឡូវនឹងលោកធ្លាក់ខ្លួនទៅជានរោអវិជ័យអាក្រក់ណាគាត់តែញោមអាណិតគ្រប់គ្នាអាណិតណាអញជាមិត្តជាភក្តិជាបងជាប្អូនជាដេចគុណដែលធ្លាប់ស្គាល់គ្នាពីមុនធ្លាប់មានមនុស្សចេតនាដូចបងប្អូនដើរហើមួយគ្នាមកដល់ពេលឥឡូវនឹងសាបតែផ្លាត់ធ្នៀតអីអកុសលអីទៅជាមនុស្សអក្រក់ក្រៃទៅវាគាត់តែញោមគ្រប់គ្នានឹងអាណិតហើយញោមធ្លាប់ជាបងប្អូនតែតាអាណិតណាគាត់តែអាណិតអញដឹងគេហាមកទៅថាលោកមិនទៅរករឿងលោកមិនទៅបើអញ្ចឹងបើគ្នាទៅទៅអញ្ចឹងបើជួយបានតិចដូចថាវាហាខ្ជាក់ហាខ្ជាក់អាហាស្លាក់ខ្ជាក់ស្លែងមិនដឹងជួយយ៉ាងម៉េចគួរទៅទៅផ្លូវនោះតែថាមើលទៅលោកដូចមិនដឹងរូបអវិជ័យមិនអក្រក់ដល់ប៉ុណ្ណឹងប៉ណ្ណឹងខ្លាំងចូលជេរលោកជេរមិនដឹងជាស្អីទេពួកនោះមិនដឹងជាមកពីណាទេពួកនោះមិនដឹងជាមានធម៌ស្អីក្នុងខ្លួនជេរអានេះអានោះអាមកឲ្យកុហកហ្នឹងអាអាពេញបន្ទុកជេរទៅលោកអាទៅវិញដឹកអបគុណទីបាយច្រាស់ជុំតាផឹកស្រាទៅចូលរួមបាទៅរួម KTV ទៅផឹកស្រាទៅកម្មគុណនឹងពេញបន្ទុកកិលេសនឹងពេញបន្ទុកបើនិយាយពីផលិតផលការងារដែលធ្វើដល់សង្គមគ្មានសោះក្រៅតែវិជ័យគេបើនឹងនិយាយពីរឿងល្អនោះល្អមានអាចដល់ហ្នឹងទៅបានរលីតិចម្ដងតិចម្ដងមកមិនចង់លោកមាត់ប្រវត្តិទឹកនេះនិយាយខ្លះអត់ដឹងខ្លួនឃើញតែគេមិនមាត់មាត់ចេះតែធ្វើបាបគូក្បាលខ្មែរយើងខូចអស់ហើយទៀតត្រូវជំនឿខ្លះនឹងប្របីនេះខ្លះរួមគូក្បាលឲ្យចេះគិតពិចារណាបបាអញខ្ញុំមានបញ្ហាច្រើនសពថ្ងៃមកថាឡាយនិយាយលេងណាខ្ញុំប៉ុនក៏និយាយទៅវិញឆ្ងាយវិញឆ្ងាយទៅចូលដល់រឿងចឹងនៅថ្ងៃហ្នឹងគូនិយាយពីរឿងប្រសាពុទ្ធព្រះអង្គដែររឿងអរុខ្យៈបរមាលេភាការសុខភាពល្អហើយមិនមានរោគវិជាលៀបដល់ប្រសា
ទុយមកវិញតែកាលណាមានបញ្ហារឿងរោគហើយចប់ហើយអានោះត្រូវធ្វើអីទេជីវិតនឹងដូចគល់អុសត្រូវចាំថ្ងៃងាប់ខ្ញុំមិនទីប្រទេសគេផ្សេងផ្សេងគិតគូសុខភាពណាបានប៉ុញោមអឺប៉ណ្ណឹងចាស់អាត្មាអត់មានអីនិយាយទៀតទេហើយគោឡាយមកយូរដែរតាឡាយលេងតាមសំគួរដល់ពេលវេលាបានប៉ុលាញោមចាំមានពេលក្រោយឡាយទៀត